bà chứng tam FSBMU rồi bà dương ban chọc sai chấm đong chứ nước ban sổ xế dạng thông tay mà đong thá rốt tà bác khai cẩn đà xâm rách cầm nót pi đầm bòn nâng thay ti cầm nót bò lưỡng hai nâng lưỡng tùm khăn nông phu mà xa bật túc nơi cổ rống tạc khám ai hỏi bà nị khai cẩn đà nơi giúp ngay ti mà phây bàm pi khai mê xa cho năm pi bòn mà phây mùi កន្លងទៅនេះគឺរដ្ឋបាលខេត្តកណ្ដាលបានចេញនៅសេចក្តីសម្រេចកំណត់ទីតាំងភូមិសាស្ត្រតំបន់លឿងនិងតំបន់លឿងទុំក្នុងក្រុងតាក្មៅដែលកំពុងត្រូវបានបិទគប់ដោយរាជធានីភ្នំពេញដែរហើយនៅក្នុងសេចក្តីសម្រេចនោះគឺរដ្ឋបាលនៃខេត្តកណ្ដាលនឹងបានកំណត់តំបន់លឿងទុំអញ្ចឹងបងប្អូនណាខ្លះដែលរស់នៅក្នុងតំបន់លឿងទុំនៃក្រុងតាក្មៅនៃខេត្តកណ្ដាល តំបន់លឿងទុំមានសង្កាត់តាក្មៅណាអ្នកដែលរស់នៅក្នុងសង្កាត់តាក្មៅអានឹងគឺចាត់ចូលតំបន់លឿងទុំហើយអ្នកដែលនៅសង្កាត់ដើមមានសង្កាត់កំពង់សំណាញ់និងសង្កាត់ស្វាយរលំបាទអានឹងជាតំបន់លឿងទុំចំណែកឯតំបន់លឿងវិញគឺមានសង្កាត់ព្រែករិស្សីសង្កាត់តាក្ដោសង្កាត់ព្រែកហូ សង្កាត់រកាខ្ពស់សង្កាត់សិទ្ធបោនិងសង្កាត់កោះអន្លង់ចិនត្រូវផ្អាកជាបណ្ដោះអាសន្ននៅរាល់ការធ្វើចរាចរណ៍និងរាល់សកម្មភាពការងារមុខរបរឬអាជីវកម្មនៅចន្លោះម៉ោង บ้านจังบ้องประโอนตัวทูลชีพหายนี่คือชีบัดปอดมีนได้ช่วงบัดเลือกยกโมกจุดเรียบจูนบ้องประโอนท่าดับบอลเลื้ยงตุ้มมีนสังกัดไอ้คลาดับบอลเลื้ยงมีนสังกัดไอ้คลาในขนมกรงตักขมายในไข่กันดาบ่าจังเลื้ยงตุ้มมีนสังกัดตักขมายสังกัดดาวมีนสังกัดกระปุกสำนักสังกัดสไบร์ลุ่มดับบอลเลื้ยงก็เลื้ยงมีนได้ก็เลื้ยงสดบ่าบ่ามีนสังกัดเปรย์ใส่สังกัดตักโดสังกัดเปรย์โฮสังกัดตักกาขปุกสังกัดสัตว์โบสังกัดก้อนลงจัน อันนั้นเลื้องไงบ่าบ่าจังบองโอนสมชีพตั้งอ๊อกนี่นะให้อนุวัตบำรามโกจอมองผมใบยุบเต้าคืออดอนุญาตเจนกลางแต่ตีบ่าดูกระเพื่อดำน้ำบานตีบ่าอ๊อกคุณบองโอนบ่าชีพให้ไม่นั่งยมใจตายพนมเปิงตีบ่าบำรามโกจอสำหรับน้ำบอลเลื้องนะบ่าบองโอนไอ้บองบ่าจูนจังจะเลื้องต้มอันใหญ่ใหญ่ดึกยมใจจังบองโอน ยืงจุดเรียบจูนเลื่องหายจังเราเลื่องตุ่มบ่าเลื่องตุ่มบ่านั่งดอกบอลกับหอมมวยเตี้ยบอลปงกับจังดังนะดอกบอลกับหอมนั่งเกมบอมรามไปกลางเตี้ยอันนั้นก็ยืงมีการจุดเรียบจูนได้นะได้กูเนี่ยบ่าจังบอลปงเคยตาลางไปยูจุดต่อมาต่อเตี้ยไอ้บอลปงกับล่างก็กอดมีนเชื่อสมนูล่างคอมมอนบ่าล่างคอมมอนในขนมกางมันทีได้มีบอลปงกับล่างกอดสัวตาเนี่ยปนุ่มเป่งเต้าขายบานออดบ่าพ่อมีนได้ยืงจุดเรียบจูนสามัญหาย ถ้ารีตีมันเป็นแต่บัดตุกมันอันหนึ่งยัดเอาเนี่ยคายหรือกับเนี่ยปนุ่มเป็นฉลองกัดบานเลยนะจังบองปนชีพไหลนั่งนะสุพอเนี่ยสู่บานไอ้มือเตี้ยก็ได้เนี่ยคายมาจับว่าสร้างเราปนุ่มเป็นบานอ่อนบอมยืนมนต์นั่งได้กูเลือกลางไอ้คือภาษาสมบัติอรบสมดัชเลือกลาทั่วยืดตันเนียบานยืดตันเนียการนั่งคือปลากำลังตีเฮียนนั่งนะบานบาน จะบัดสังเอาไปเชียบรอดยิงนนท์ดับบอลกับหอมนะดับบอลกับหอมนั่นคืออาตพิบมุนเกย์มุนเกย์บ้านอืมจังไปเชียบรอดนะจะกับบ้านนะไอเดินครุ่งดับบอลกับหอมนั่งไอแต่กอดรู้ในครุ่งดับบอลกับหอมนั่งอาตพิบจะมุนเกย์บ้านบางปุ่นเชียบเชียบปอนดับเบียนเชียบบันโตนะบ้านนี่จะตายุ่งแต่เลยขมมันบองโปยยังสู้มากันกันทีออกกุนจมูกนังกาโจรุนตุสนาให้ใจมันเลยเตียดบ้านไอเรื่องนี้บองปุ่น สู้ท่าเจ้าปฏิกรอย่างปีนสกัดเอ้บ้านจังชายตามเราแล้วไอ้บองปนเสียมือสั้นดำใบชายดำเละจังดังท่าบองปนหรือจังดังหนักชิมนังสังกัดเอ้จังยมจะเบียดจูบบองปนยิงช็อตนะมันแหละเลียมเต้กรอนแต่สังกัดการรุนเอ้ยยิงแต่แหละเลียมเธอไอ้บองปนสู้ยิงดังยิงก็หิงชายตาจุดจมน้อยหน้าได้ยังเหมือนดังยิงส้มเหมือนชายนะบ้านอากุนไอ้เรื่องนี้บองปนไหนบองเมื่อจะเบียดจูนหรือดำมอนเรื่องตุ้มเมื่อไอ้เรื่องตุ้มก็ห้ามไอ้ก็ละก็ทั่วไอ้ก็ละ
ហើយបំរាមគោចរយ៉ាងម៉េចខ្លះបាទអញ្ចឹងខ្ញុំតព័ត៌មាននេះបន្តពីលឿងមិញបាទនៅក្នុងអត្តន័យព័ត៌មានតែមួយទេបំរាមគោចរចាប់ពីម៉ោងប្រហែលម៉ោងប្រហែលមិញហ្នឹងគឺបងប្អូនជ្រាបហើយឥឡូវខ្ញុំបន្តព័ត៌មាននឹងដដែលដែលមុននោះបន្តិចខ្ញុំបានជម្រាបជូននៅចំណងជើងរួចហើយគេបានចុះផ្សាយថាតំបន់លឿងទុំនិងតំបន់លឿងមានការអនុញ្ញាតឲ្យធ្វើដំណើរចរាចរតែបិទចាប់ពីម៉ោង8យប់ដល់ម៉ោង5ទៀបភ្លឺតែតំបន់ក្រហមគឺនៅរក្សាទម្រង់ដដែលនេះជាចំណងជើងមុនបាទឥឡូវខ្ញុំសូមបន្តព័ត៌មាននេះបន្តទៀតដែលបងប្អូនជើងចង់ដឹងនៅតំបន់លឿងទុំតើគេបំរាមអ្វីខ្លះបាទហើយចរាចរយ៉ាងម៉េចខ្លះអញ្ចឹងបងប្អូនជ្រាបរួចហើយបាទអញ្ចឹងខ្ញុំបន្តទៅម្ដងលោកពេទ្យតើបាទនៅក្នុងនេះគឺខ្ញុំលើកឡើងក្នុងប្រការ4ប្រការ4ក្នុងអំឡុងពេលអនុវត្តការបិទគតុបវិធានការដែលត្រូវអនុវត្តសម្រាប់ភូមិសាស្ត្រដែលត្រូវកំណត់ជាតំបន់លឹងទុំមានដូចខាងក្រោមបាទកបុគ្គលគ្រប់រូបត្រូវបានហាមឃាត់មិនអោយធ្វើដំណើរចេញពីលំនៅឋាននេះនេះតំបន់លឹងទុំបងប្អូនកបុគ្គលគ្រប់រូបត្រូវបានហាមឃាត់មិនអោយធ្វើដំណើរចេញពីលំនៅឋានឬផ្ទះសំណាក់បច្ចុប្បន្នរបស់ខ្លួនក្នុងករណីមានការបំពានវិធានការការហាមឃាត់ការធ្វើដំណើរនេះអាជ្ញាធរអនុវត្តវិធានការបិទគតុបត្រូវអនុវត្តវិធានការច្បាប់យ៉ាងមឹងម៉ាត់ដោយរួមទាំងការឃាត់ទុកជាបណ្ដោះអាសន្ននៅបាទមជ្ឈបាយធ្វើដំណើរដោយអនុលោមតាមបទបញ្ញត្តិនិងនីតិវិធីធរមានជាធរមានប៉ុន្តែការធ្វើដំណើរចេញបាទក្រៅពីលំនៅឋានឬផ្ទះសំណាក់បច្ចុប្បន្នអាចត្រូវបានអនុញ្ញាតក្នុងករណីចាំបាច់ដូចតទៅណាអញ្ចឹងតំបន់លឿងទុំនេះគេអត់អនុញ្ញាតទេបងប្អូនស្ដាប់ឲ្យច្បាស់ណាបាទតែអនុញ្ញាតទៅលើករណីចាំបាច់ដូចតទៅនេះអញ្ចឹងបងប្អូនស្ដាប់កន្លែងនេះបន្តិចសិនហើយព័ត៌មាននេះបាទបងប្អូនអាចនឹងមានការខ្លះក៏មានការធុញទ្រាន់បន្តិចតួចដែរព្រោះវាវែងបាទអញ្ចឹងទី1ការធ្វើដំណើរទៅប្រកបមុខរបរអាជីវកម្មឬបំពេញការងារក្នុងវិស័យឯកជនដែលត្រូវបានអនុញ្ញាតដោយចំណុច2នៃប្រការ4នេះសម្រាប់នេះដោយត្រូវបានមានលិខិតណាត្រូវមានលិខិតអនុញ្ញាតធ្វើដំណើរបាទគណៈកម្មការប្រតិបត្តិនៃគបខអមដោយឯកសារបញ្ជាក់អត្តសញ្ញាណនិងលិខិតបាទបញ្ជាក់ការងារដែលមានកំណត់ច្បាស់លាស់ពីឈ្មោះមុខងារនិងប្រភេទអាជីវកម្មចេញដោយទីកន្លែងអាជីវកម្មដែលពាក់ព័ន្ធទី2ការធ្វើដំណើរទៅបំពេញការងារក្នុងក្រសួងស្ថាប័នដែលមានភ្ជាប់ឯកសារបញ្ជាក់អត្តសញ្ញាណបាទអត្តសញ្ញាណនិងលិខិតបញ្ជាបេសកកម្មរបស់ក្រសួងស្ថាប័នសម័យទី3ការធ្វើដំណើរទៅកាន់ទីកន្លែងលក់ម្ហូបអាហារគ្រឿងអបបរិភោគបាទអសរដ្ឋានឬទីកន្លែងលក់សម្ភារៈប្រើប្រាស់ចាំបាច់ប្រចាំថ្ងៃដែលអនុញ្ញាតឲ្យបើកដំណើរការដោយអាជ្ញាធរមានសមត្ថកិច្ចការធ្វើដំណើរក្នុងគោលបំណងនេះអាចធ្វើឡើងដោយមានសមាជិកយ៉ាងច្រើន2អ្នកក្នុងបាទមួយលំនៅឋានបាទទីសំណាក់ដោយមិនលើកបាទដោយមិនលើកបាទ3នាក់បាទអធិស្ឋានដោយមិនលើកបាទ2 3ដងបាទក្នុងមួយសប្តាហ៍នៅទីតាំងដែលនៅចិត្តបំផុតក្នុងរង្វង់ភូមិសាស្ត្របាទក្រុងឬក៏តំបន់ដែលបងប្អូនរស់នៅដែលខ្លួនរស់នៅសប្តាហ៍ថ្ងៃនេះទី4ការធ្វើដំណើរទៅមន្ទីរពេទ្យមណ្ឌលសុខភាពសម្ភពឬកន្លែងព្យាបាលដោយមូលហេតុសុខភាពបន្ទាន់នៅក្នុងរង្វង់ភូមិសាស្ត្រដែលត្រូវបានបិទគតុបការធ្វើដំណើរដោយមូលហេតុសុខភាពបន្ទាន់បាទនេះអាសុខភាពបន្ទាន់ចេញទៅខាងក្រៅឬចូលក្នុងរង្វង់ភូមិសាស្ត្រដែលត្រូវបានបិទគតុបបាទអាចធ្វើទៅបានដោយមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចដែលអនុវត្តវិធានការបិទគតុបដោយកំណត់ចំនួនមនុស្សមិនឲ្យលើសពី4នាក់សម្រាប់ករណីនីមួយនីមួយប៉ុន្តែត្រូវអនុវត្តដាច់ខាតនៅបាទកតាបកិច្ចតកតងនឹងវិធានការការពារសុខភាពផ្នែកសុខាភិបាលទី5ការធ្វើដំណើរទៅជួបបាទទៅជួបមន្ត្រីសុខាភិបាលដើម្បីយកសំណាក់
ទៅវិភាគរកមេរោគ COVID-19 ឬក៏ចាក់វ៉ាក់សាំងការពារ COVID-19 នៅទីតាំងដែលជិតបំផុតនៅក្នុងតំបន់លឿងទុំតាមកំណត់និងដោយមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចទី6ការធ្វើដំណើរចូលរួមក្នុងសកម្មភាពដែលបម្រើផលប្រយោជន៍សាធារណៈគោលបំណងចាំបាច់ដល់ទីផ្សេងទៀតតាមការស្នើសុំឬតាមការកំណត់របស់អាជ្ញាធរមានសមត្ថកិច្ចដែរអនុវត្តវិធានការបិទគប់ទី7ការធ្វើសកម្មភាពកីឡាជាលក្ខណៈបុគ្គលក្នុងរង្វង់ភូមិសាស្ត្រភូមិដែលខ្លួនរស់នៅដោយជៀសវាងការជួបជុំគ្នាលើសពី2នាក់ទី8ការធ្វើដំណើររបស់ជនបរទេសដែលជាមន្ត្រីការទូតមន្ត្រីបុគ្គលិកនៃស្ថានតំណាងបរទេសបាទភ្នាក់ងារអង្គការសហប្រជាជាតិនិងដែលជាមន្ត្រីរបស់អង្គការហិរញ្ញវត្ថុអន្តរជាតិដោយមានភ្ជាប់នៅឯកសារបញ្ជាក់អំពីអត្តសញ្ញាណនិងការងារអាចអមដោយអ្នកបើកបរជាជនជាតិខ្មែរទី9ការធ្វើដំណើររបស់អ្នកសារព័ត៌មានដែលមានភ្ជាប់ជាមួយនៅឯកសារបញ្ជាក់អំពីអត្តសញ្ញាណនឹងការងារព្រមទាំងមានលិខិតអនុញ្ញាតសម្រាប់ការធ្វើដំណើរពីក្រសួងព័ត៌មានទី10ការធ្វើដំណើរបាទត្រឡប់ទៅលំនៅឋានឬក៏ទីសំណាក់របស់ខ្លួនវិញរបស់បុគ្គលិកដែលបានបញ្ជាក់ការធ្វើចតលិស័កនិងអ្នកជំងឺចេញពីមន្ទីរពេទ្យឬកន្លែងសម្រាប់ព្យាបាលអ្នកព្យាបាលនៅក្នុងបាទឬក៏ចេញឬក៏ចូលក្នុងតំបន់លឹងទុំដោយមានការសម្រាប់សម្រួលរបស់អាជ្ញាធរមានសមត្ថកិច្ចទី11ការធ្វើដំណើរដោយមូលហេតុចាំបាច់មិនបន្ទាន់ផ្សេងទៀតដោយមានការអនុញ្ញាតជាមុនពីអាជ្ញាធរមានសមត្ថកិច្ចដែលអនុវត្តវិធានការបិទគប់ការធ្វើដំណើរដោយរៀបរាប់ខាងលើនេះត្រូវបានអនុញ្ញាតណានៅក្នុងតំបន់លឹងទុំនិងឆ្លងចេញចូលនៅតំបន់លឹងទុំបាទប៉ុន្តែការធ្វើដំណើរចេញចូលតំបន់លឹងទុំឆ្លងទៅតំបន់ក្រហមឬទៅក្រៅភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៅខេត្តកណ្ដាលត្រូវបានអនុញ្ញាតតែក្នុងករណីដែលមានការចែងនៅចំណុចទី1នៃប្រការ3និងប្រការ6នៃសេចក្តីសម្រេចនេះតែប៉ុណ្ណោះបាទបាទអញ្ចឹងបងប្អូនយើងជ្រាបហ่ะបាទជ្រាបបាទច្រើនជាមួយនឹងសេចក្តីសម្រេចនេះហើយបងប្អូនយើងខ្លះក៏ចាប់តន់បងប្អូនខ្លះទៀតចាប់អត់តន់បាទបាទពោះព័ត៌មាននេះបាទសិនជាបងប្អូនចង់ដឹងជាក់លាក់បន្តទៀតនៅប្រការផ្សេងផ្សេងទៀតយើងឃើញថាមិនមែនមានត្រឹមតែប្រការនឹងទេមានប្រការផ្សេងទៀតអញ្ចឹងបងប្អូនអាចចូលនៅក្នុង SBMU តែម្ដងបាទចូលមើលនៅព័ត៌មាននេះដែលគេបានចុះផ្សាយនៅចំណងជើងថាតំបន់លឿងតំបន់លឿងនិងតំបន់លឿងទុំមានការអនុញ្ញាតឲ្យធ្វើចរាចរណ៍តែបិទចាប់ពីម៉ោង8ដល់ម៉ោង5ទៀបភ្លឺគណៈតំបន់ក្រហមនៅរក្សាទម្រង់ដើមដដែលបាទតំបន់ក្រហមនៅតែរក្សាទម្រង់ដើមដដែលមានន័យថាបងប្អូនត្រូវនៅក្នុងផ្ទះមិនអាចចេញទៅណាបានទេបាទចេញត្រូវត្រលតែបាទលក្ខណៈចាំបាច់ដូចបានជម្រាបជូនបាទបាទតាមប្រការដែលបានចែងកន្លងទៅបាទបាទហើយអូពេរ៉ាទ័រអាចជួយវិលត្រឡប់ទៅអាមកសន្លឹកបាទពេញទាំងអស់មកមកផែនទីរាជធានីភ្នំពេញនេះបាទស្កប់ឲ្យបងប្អូនយើងមើលបន្តិចបាទអាច zoom ឲ្យធំបន្តិចស្កប់ឲ្យគាត់មើលបន្តិចចុះនេះបងប្អូនណាហ្នឹងហើយអញ្ចឹងរូបភាពមួយសន្លឹកនេះបញ្ជាក់អំពីភូមិសាស្ត្រនៅរាជធានីភ្នំពេញបាទបានបញ្ជាក់បងប្អូនឃើញហើយបងប្អូនយើងមានពណ៌ណាបាទយើងមានពណ៌យើងក៏មើលពណ៌ផ្សេងក្រៅពីលឿងហើយលឿងទុំនិងក្រហមបាទអញ្ចឹងនេះគឺផែនទីរាជធានីភ្នំពេញហើយបាទបងប្អូនឃើញថាចំណុចក្រហមបាទនៅសង្កាត់ឃើញមានសង្កាត់បាទច្រើនច្រើនណាអសទូចទូចខ្ញុំមើលមិនឃើញក្នុងនេះដៃគូក្នុងតំបន់លឿងនឹងតំបន់លឹងទុំតាមនឹងខ្ញុំរត់សង្កាត់មកបាទសរុបទាំងអស់ជាង700សង្កាត់ចោមចៅទី1សង្កាត់ចោមចៅទី1ក្រហមដែរបាទនេះក្រហមដែរចោមចៅទី1ហើយនោះនៅខាងសង្កាត់ផ្សារនេះយើងទួលស្កែទី1អានឹងឃើញក្រហមដែរនោះអាទូចក្រហមជំនាញអានោះបងប្អូនអានឹងទៅបាយទួលស្កែអញ្ចឹងតំបន់លឿងឃើញថាតំបន់លឿងច្រើនបាទច្រើនបាទតំបន់លឿងច្រើនមានន័យថាបងប្អូនអាចប្រកបអាជីវកម្មបានបាទត្រូវចេញចូលក្រៅផ្ទះក្នុងផ្ទះប៉ុន្តែត្រូវអនុវត្តវិធានការរបស់ក្រសួងបាទអនុវត្តឲ្យបំរាមគូចោលរបស់គេបាទរួចហើយតាមម៉ោង8បិទដល់ម៉ោង5ទៀតភ្លឺឯណោះបាទអញ្ចឹងបងប្អូនកំពុងទស្សនាអាច
បាទអ្នកខ្លះចូលលម្អនៅក្នុងបាទព័ត៌មាន SBMU ទៅបាទនៅក្នុង app របស់យើង app SBMU down មួយទៅបាទអញ្ចឹងទេ screenshot នេះទុកមួយពឹបហើយ zoom មើលទៅបាទថាសង្កាត់បងប្អូនដែលរស់នៅបច្ចុប្បន្ននេះលឿងឬក៏លឿងទុំឬក៏ក្រហមបាទព្រោះបានបែងចែកច្បាស់អញ្ចេះដៃគូបាទព័ត៌មាននេះខ្ញុំនឹងលម្អិតនៅពេលក្រោយទៀតបាទពេលដែលដៃគូជំរាបជូនព័ត៌មានមួយនេះទៅបាទខ្ញុំនឹងធ្វើការបាទអត្ថាធិប្បាយនៅសង្កាត់ទាំងអស់បងប្អូនប្រកាសណាទាំងប្រមាណ K នេះគាត់ចង់ដឹងតែខ្លួនឯងហ្នឹងខ្លួនខ្ញុំហ្នឹងខ្លួនគាត់ហ្នឹងរួមនឹងនៅក្នុងសង្កាត់ហ្នឹងតើនៅក្នុងតំបន់អីហ្នឹងហើយចិត្តខ្ញុំនឹងអត់ព្រោះនៅក្នុងព័ត៌មានក្រោយនេះខ្ញុំនឹងអត់មួយហើយទាំងតំបន់ក្រហមនិងតំបន់លឹងទុំតែម្ដងបាទអញ្ចឹងមិញនេះខ្ញុំបានជម្រាបជូនអំពីបំរាមផ្សេងៗបាទតាក់ទងជាមួយនឹងតំបន់លឹងទុំនិងតំបន់លឹងរួចហើយអញ្ចឹងនៅតែតំបន់ក្រហមហើយនឹងបញ្ជាក់នៅខណ្ឌមួយចំនួនដែលបងប្អូនត្រូវដឹងឬក៏សង្កាត់មួយចំនួនដែលបងប្អូនត្រូវដឹងហើយបងប្អូននឹងអនុវត្តទៅតាមដែលខ្ញុំបានជម្រាបជូនព័ត៌មានទាំងពីរមុននេះបាទបាទអរគុណណាស់ប្រិមិត្តទស្សនិកជនដែលកំពុងតែតាមដានស្ដាប់និងទស្សនាខ្ញុំនឹងបន្តនៅបាទព័ត៌មានជាបន្តទៀតដែលព័ត៌មានមួយនេះគឺជាការចេញនៅសេចក្តីសម្រេចដកនៅឋានន្តរស័ក្តិនឹងលុបឈ្មោះចេញពីក្របខណ្ឌចំពោះលោកវរៈសនីត្រីម្នាក់អាយ៉ាមិនចេះធ្វើអីខុសទៀតហើយនោះតំបន់ដែលគេហាមឃាត់បងប្អូនជ្រាបហើយតំបន់ក្រហមតំបន់លឿងឬក៏លឿងទុំនេះកាលពីកន្លងទៅមានតំបន់ក្រហមបាទបាទឥឡូវគឺបានបែងចែកលឿងនិងលឿងទុំមួយទៀតបន្ថែមទៀតអញ្ចឹងមិនអនុញ្ញាតឲ្យមាននៅការឆ្លងចេញចូលដោយស្រេចតែចិត្តទេអត់ទេបាទបាទណាមានដាក់បរាសសួរនាំបងប្អូនយើងអញ្ចឹងទៅតើណាតើណាមកមានលិខិតបេសកកម្មឬក៏យ៉ាងណាដែរបាទបាទប៉ុន្តែអ្នកខ្លះនៅតែល្មើសទៅនឹងបំរាមនោះមានន័យថាតំបន់ហ្នឹងគេមិនឲ្យចូលតំបន់ហ្នឹងគេមិនឲ្យចេញប៉ុន្តែគាត់នៅល្មើសចេញឬក៏ចូលឥឡូវនេះទោះជាតំណរៈស័កប៉ុណ្ណាក៏ត្រូវតែទទួលនៅការពិន័យនេះច្បាប់រដ្ឋបាលដែរបាទអានឹងចឹងបាទនេះច្បាប់រដ្ឋបាលដែរអញ្ចឹងខ្ញុំនឹងលំអិតជូននូវព័ត៌មាននេះជាសារផ្ដាំផ្ញើទៅកាន់បងប្អូនយើងផ្សេងទៀតឲ្យលោកទទួលជ្រាបមិនថាប្រជាពលរដ្ឋធម្មតាឬក៏មន្ត្រីទេបាទបាទគឺទទួលគេថាមុខចំពោះច្បាប់ទាំងអស់ណាប្រឈមមុខចំពោះច្បាប់ទាំងអស់ដូចគ្នាបើល្មើសទៅនឹងបំរាមនៅក្នុងរយៈពេលកំឡុងពេលដែលបិទគប់នេះបាទតាមរយៈសារព័ត៌មាន SBMU ដែលខ្ញុំបានដកស្រង់មកចំណងជើងនៃសារព័ត៌មានខាងលើនេះបានសរសេរនៅចំណងជើងធំធំតែម្ដងថាសម្ដេចពិជ័យសេនាទាបាញ់សម្រេចបកឋានន្តរស័ក្តិនិងលុបឈ្មោះចេញពីក្របខណ្ឌចំពោះលោកវរៈសនីត្រីម្នាក់ដែលមិនគោរពសេចក្តីសម្រេចរបស់រដ្ឋាភិបាលនៅរាជធានីភ្នំពេញវរៈសនីត្រីកឹមពិសិដ្ឋជំនួយការកងវិស្វកម្មលេខ180ស្ពានថ្នល់នាយកដ្ឋានវិស្វកម្មក្រសួងការពារជាតិត្រូវបានសម្ដេចពិជ័យសេនាធិបាញ់ឧបនាយករដ្ឋមន្ត្រីក្រសួងការពារជាតិបានសម្រេចដកនៅឋានន្តរស័ក្តិនិងលុបឈ្មោះចេញពីក្របខណ្ឌនៃកងយុទ្ធពលខេមរភូមិន្ទចម្ពោះមូលហេតុមិនគោរពនៅសេចក្តីសម្រេចរបស់រដ្ឋបាលអធិស្ឋានបាត់របស់រដ្ឋាភិបាលដែលស្ដីអំពីការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលជម្រាបជូនផងដែរថានគរបាលខេត្តកណ្ដាលបានចាប់ខ្លួនមនុស្សប្រុសស្រីចំនួន3នាក់បញ្ជូនមកកាន់អធិការដ្ឋាននគរបាលក្រុងតាខ្មៅដើម្បីអនុវត្តនៅវិធានការនីតិវិធីច្បាប់ក្នុងករណីស្រវឹងស្រាបានរារាំងទៅដល់ការអនុវត្តវិធានការរដ្ឋបាលដោយករណីនេះគឺកើតឡើងកាលពីវេលាម៉ោង 21:40 នាទីកាលពីថ្ងៃទី24នៃខែមេសាឆ្នាំ2021កន្លងទៅបាទកន្លងទៅដែលស្ថិតនៅចំណុចផ្លូវ115ចិត្តស្ទប់60ម៉ែត្រអូម្ដុំហ្នឹងបាទចិត្តស្ទប់60ម៉ែត្របាទភូមិសាសគេថាភូមិបតាជីបាទបតាជីសង្កាត់ព្រែកហូក្រុងតាខ្មៅនៃខេត្តកណ្ដាលបាទអញ្ចឹងចំពោះករណីនេះគឺមន្ត្រីនគរបាលក្រុងតាខ្មៅបានបញ្ជាក់ឲ្យដឹងថាជនសង្ស័យទាំង3នាក់នេះទី1គឺឈ្មោះកឹមពិសិដ្ឋភេទប្រុសអាយុ33ឆ្នាំជាជនជាតិខ្មែរដែលមានទីលំនៅគឺនៅភូមិទួលគោក
សង្កាត់ទួលសង្កែខណ្ឌរិស័យកែវរាជធានីភ្នំពេញហើយមុខរបររបស់គាត់ហ្នឹងគឺមានមុខរបរជាយោធាយោធាទៀតបាទណាយោធានៅនាយកដ្ឋានវិស្វកម្មត្រូវបានគាត់ខ្លួនហើយគាត់ខ្លួនបាត់ហើយហ្នឹងបាទកន្លងទៅហ្នឹងបងប្អូនឃើញរូបភាពហ្នឹងត្រូវបានគាត់ខ្លួនចំណែកឯការពិនិត្យកម្រិតនៃជាតិសវឹងឬក៏ការពិនិត្យនៅជាតិអកុលគឺនៅក្នុងខ្លួនគាត់មានកម្រិតជាតិអកុលគឺ 0.076 មីលីលីត្របាទមីលីលីត្រច្រើនដល់ហើយបាទចំណែកឯអ្នកទី2មានឈ្មោះថាសាទម៉ាលីភេទស្រីអាយុ42ឆ្នាំដែលមានទីលំនៅគឺនៅបូរីពិភពថ្មី2បាទភូមិព្រែកសំរោងទី3សង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលមុខរបរនោះគឺជាអ្នកលក់ដូរត្រូវបានគាត់ខ្លួនដូចគ្នានិងអ្នកទី3មានឈ្មោះថានៃប៊ុនធឿនភេទប្រុសអាយុ42ឆ្នាំមានទីលំនៅគឺនៅបូរីពេញហួតផ្លូវ60ម៉ែត្រនឹងតែម្ដងបាទបាទនៅក្នុងសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញហើយមុខរបរនោះគឺគ្រូចិនសែអូបាទត្រូវបានគាត់ខ្លួនហើយបាទដោយឡែកវត្ថុតាងដែលសមត្ថកិច្ចដកហូតមានរថយន្តមួយគ្រឿងម៉ាក Ford Everest ពណ៌ត្រេអ៊ីដែលមានពាក់ស្លាកលេខខម012 7204បាទបាទអញ្ចឹងនេះបងប្អូនគាត់បរិហាញជាតិអល់កុលកាន់បាទសមត្ថកិច្ចបរិហាញជាតិអល់កុលនោះរួមទាំងរូបភាពរបស់គាត់ដែលសមត្ថកិច្ចហៅទៅគេចំណាំនិយាយប្រអប់គ្នាទៅហៅទៅវាស់កម្ពស់បាទណាងអើយនិយាយដល់បាទឃើញកម្ពស់គាត់ហ្នឹង1.70បាទគាត់កងកម្លាំងអញ្ចឹងហ្នឹងគាត់មន្ត្រីយោធាពោះពោះបាទពោះពោះណាហើយរូបរាងគាត់អាយុវ័យតែ33ឆ្នាំនៅក្មេងទេហើយមានតួនាទីល្អហើយមានរថយន្តណាត្រេអ៊ីពាក់ស្លាកលេខកៅថារបស់ស្ថាប័នហ្នឹងហើយបាទរបស់ស្ថាប័នរបស់គាត់ហើយខ្ញុំស្រស់ទៀតមកសិលឹកនេះខ្ញុំទៀតណាបងប្អូនលោកប៉ែតស្កប់ឡាយហ្នឹងហើយបងប្អូនយើងមើលបន្តិចបាទអញ្ញឹមទៀតនេះមកប៉ុស្តិ៍នេះដូចសុបាយចិត្តដល់ហើយយើងយកដឹងឲ្យដៃគូយកដឹងថាអ្នកថតហ្នឹងថតទៅចំពេលតែគាត់បាទញញឹមឬក៏មានចេតនាញញឹមឲ្យថតបាទប៉ុន្តែគេខាត់អញ្ចឹងសំតែមនុស្សរៀងតម្លាក់ទឹកមុខតិចទឹកមុខមិនត្រូវព្រោះយើងទីមួយយើងភ័យទីមួយយើងអ្នកខុសអ្នកខុសដល់ពេលគាត់អើប៉ុន្តែរៀងអាបើគិតពីជាតិអកលមិញនៅក្នុងខ្លួនដូចក្រៅដែរអាហ្នឹងវាអញ្ចឹងហើយបងប្អូនគេលុយចំអាស្រាសវឹងសើចអាញញឹមរោស្នែនោះញញឹមហើយគាត់គិតថាប្រហែលជាគាត់គិតថាគាត់ជាមន្ត្រីបាទមានសមត្ថកិច្ចទៅគាត់ចេញចូលបំរាមនៅក្នុងបំរាមដែលគេបានហាមប្រាមអត់ទេទីមួយមិនអោយទទួលទានគ្រឿងសង្វឹងបាទហើយគាត់អាងរថយន្តគាត់ពាក់ផ្លាកលេខហ្នឹងពណ៌ត្រេអ៊ីហ្មងហើយគាត់មិនអាងទេដឹងតែគាត់ចង់ញ៉ាំហ៎គេបានបញ្ជាក់ហើយថាតើតែមានបេសកកម្មទើបអនុញ្ញាតសម្រាប់មន្ត្រីបាទអញ្ចឹងហ្នឹងហើយបេសកកម្មចុះទៅធ្វើអីបានចៃលោកសម្បាបានជម្រាបជូនមុនហ្នឹងមុនហ្នឹងបន្តិចហើយឃើញហ៎បាទហើយដល់ពេលយើងអត់មានការងារអីផងដឹកគ្នាទៅផឹកទៅស៊ីទៅផឹកទៅស៊ីណាអានោះមិនខុសដោយប្រើរថយន្តខម៉ូហ្នឹងហើយបាទទៅប៉ះពាល់ទៅដល់ស្ថាប័នទៅទៀតស្ថាប័នគេឲ្យរថយន្តហ្នឹងជិះនៅក្នុងការបំពេញបេសកកម្មបាទបាទដល់ពេលយើងបេសកកម្មនោះទៅផឹកទៅផឹកអានោះមិនត្រូវហើយលើបាទសម្ដេចវិជ័យសនាលោកបានចេញនៅសក្តីសម្រាប់ហើយគឺដកឋានន្តរៈស័កហើយនឹងលុបឈ្មោះចេញពីក្របខណ្ឌចំពោះវរៈស្នេហ៍ត្រីម្នាក់នេះបាទដែលគាត់ល្មើសទៅនឹងបំរាមឬក៏មិនគោរពទៅនឹងសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលបាទអញ្ចឹងសូមបងប្អូនជ្រាបជាព័ត៌មានបាទអរគុណបាទមកប៉ុស្តិ៍នេះបាទដោយខ្ញុំបានលើកឡើងអញ្ចឹងខ្ញុំថានឹងបង្ហាញជូនបងប្អូនយើងថាតើគាត់នឹងមានចេតនាញញឹមឬក៏បាទគាត់ញញឹមសល់ណាបានជាកាមេរ៉ាថតមកក្រឹបឬក៏ត្រេកអក្នុងការជាប់ទោសបងប្រុសហើយមិនបន្ទុកប្រដាក់ប្រថែបទេមិនទុកទេបាទគាត់ណាគេឲ្យនៅផ្ទះសោះនៅសិនទៅវិធីបាទអរគុណច្រើនបងប្អូនប៉ុណ្ណឹងទៅចាស់បាទបងប្អូនប្រិមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីបាទឆ្លើយនឹងសំណួរបងប្អូនឡើងខមមិនតិចចាស់ណាកុំឲ្យថាឯងកម្មវិធីយើងបានផ្សាយជូនបងប្អូនយើងហើយបងប្អូនយើងខ្លះគាត់ទើបតែចូលរួមទស្សនាគាត់សួរជាសំណួរបាទមិញហ្នឹងគាត់ដៃគូរបស់ខ្ញុំបានលើកឡើងរួចហើយព័ត៌មានជម្រាបជូនរួចហើយបាទប៉ុន្តែគាត់ស្ដាប់អត់ទាន់ឬគាត់ទើបតែចូលរួមទស្សនាទៅលើឈ្មោះទូចសៅមុតធីបាទរដ្ឋាក្រុងតាខ្មៅរដ្ឋបាលខេត្តលោកបានបែងចែកពណ៌ហើយឬនៅបងឬក៏លោកណាអញ្ចឹងដៃគូលើកឡើងតិចហ្នឹងហើយអញ្ចឹងគឺបែងចែកឲ្យមិញនេះព័ត៌មានខ្ញុំបានជម្រាបជូនព័ត៌មានតាខ្មៅរួចហើយបាទដែរកន្លងផុតទៅក្រុងតាខ្មៅ
ในขายกระดาษนั่นคือบานใบแจ็คเลื้องให้หนึ่งเลื้องต้มให้บ้าบ้าบ้าปัญหาบองบองกัดโจลสตาร์บัตตอนจังบองไอโจลตะการดาวน์โหลดแอปยื่นมือเถอะแอปเอสบีเอ็มยูบัตรสัญจรเนี่ยเปล่าตัวโทรศัพท์แอนดรอยบัตรอันนั้นยื่นโจลตะการเพลย์สโตร์บ้าเพลย์สโตร์โจลตะการไลน์เพลย์สโตร์อ่ะการไลน์ยื่นดาวน์โหลดกรรมวิธีไอ้ยูมาเผลอนั่งบ้าโดยดาวน์โหลดเกมโดยดาวน์โหลดไอ้นั่งโจลอ่ะการไลน์ดาวน์โหลดนั่งให้ไว้เปี้ยเอสBM new บ่าឥឡូវបាទលោកអពើតាជួយជួយសម្រួលបន្តិចណាដើម្បីឲ្យបងប្អូនយើងងាយស្រួលព្រោះ app នេះមានប្រហែលប្រយោជន៍សម្រាប់បងប្អូនយើងច្រើនណាបង្ហាញអំពី logo app និងកម្មវិធីនៃការ download ផ្សេងផ្សេងឲ្យបងប្អូនយើងបានជឿបន្តិចចុះព្រោះដោយសារអញ្ចេះព័ត៌មានទាំងអស់ខ្ញុំបាទឯនឹងដៃគូហើយនឹងមហាជុំផ្សេងទៀតលោកតែងតែមើលតាម app ហ្នឹងបាទព្រោះ app ហ្នឹងវាលោតលឿនព័ត៌មានអីមកផ្លិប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 ផ្លែតបងប្អូនចង់មើលកំណើនបានឬក៏ការជាសះស្បើយតាក់ទងទៅនឹង COVID-19 ពួក app នេះអាចលឿនណាបាទខ្ញុំដកស្រង់ចេញតែពី app អញ្ចឹងឥឡូវលោក operator បាទរួចលើកដៃវឹបឲ្យខ្ញុំបានធ្វើការជម្រាបជូនបងប្អូនយើងហើយរបៀប download ដូចជា app ប្រហែលទេទូរស័ព្ទយើងរាល់ថ្ងៃយើងមាន Oppo មាន Samsung មាន iPhone អីហ្នឹងទៅយើងអាប្រភេទ Oppo ហ្នឹងគេថាអីគេ Android បាទនិយាយទៅដកចេញតែ i ប្រភេទiPhone ហ្នឹងគេចូល iOS នេះក្រៅពីហ្នឹងទៅនេះបងប្អូននេះគឺជា app របស់បាទអង្គភាពសារព័ត៌មាន SBMU អញ្ចឹង logo ខាងលើរូបមនុស្សពាក់អសហ្នឹងគឺជា logo របស់ app បាទរបស់ app ហើយបងប្អូនយើងនៅក្នុង app របស់យើងគឺមានបងប្អូនអាចទាញយកបានគឺបាទ app store បាទ app store គឺប្រភេទ iPhone ហ្នឹងបងប្អូនហើយអា play store ហ្នឹងគឺប្រភេទ Samsung Oppo អញ្ចឹងបាទណាបាទអញ្ចឹងដើម្បីរកអេមនេះបានបងប្អូនចូលនៅក្នុងកម្មវិធី2នឹងទៅហើយបងប្អូនសើចរកពាក្យថា SBM new នោះដែលមានអក្សរខាងលើណាបាទនេះគឺជាអេបរបស់អង្គភាពសារព័ត៌មាន SBM new បាទបាទបងប្អូនវាយតែអក្សរ S អក្សរ B អក្សរ M លោតចេញមកឲ្យចេញមកលោតនៅ logo អក្សរ S ធំដែលដូចរូបផែនដីហ្នឹងអញ្ចឹងបងប្អូនឃើញអាហ្នឹងជាអេបរបស់យើង download មួយពងចង់ស្ដាប់វត្ថុមានវត្ថុចង់អានព័ត៌មានជាភាសាចិនមានភាសាចិនជាភាសាអង់គ្លេសមានភាសាអង់គ្លេសជាភាសាខ្មែរមានភាសាខ្មែរបាទបាទហើយព័ត៌មាន alert ឲ្យដឹងរហូតបាទអញ្ចឹងគឺ app នេះបាទអរគុណណា operator អញ្ចឹងយើងប៉ុណ្ណឹងចុះបាទពូប្រុងប្រុងចង់ដឹងអំពីព័ត៌មានបន្តទៀតបាទអរគុណតោះឥឡូវដល់ពេលដែលបងប្អូនយើងទទួលយកព័ត៌មានជាបន្តទៀតពីកម្មវិធីអរគុណរក្សាណាណូក៏ថាគាត់ download រួចហើយបាទណាឥឡូវនេះចូលមកកាន់ព័ត៌មានជាបន្តបងប្អូនទន្ទឹងរង់ចាំហើយមែនទេជាមួយនឹងព័ត៌មានដែលបង្ហាញជូននៅផែនទីច្បាស់លាស់អាការពីម្សិលមិញដៃគូយើងបានជម្រាបជូនហើយថាលោកអ្នកនាំពាក្យសាលារៀនភ្នំពេញបាទលោកមេមានភក្តីបាទបើលើកឡើងហើយថាការពីម្សិលមិញអត់តែមានផែនទីណាដែលច្បាស់លាស់ដើម្បីបង្ហាញជូនបងប្អូនយើងទេបាទបាទអញ្ចឹងកុំឲ្យបងប្អូនផ្សេងទៀតលោកបន្តនៃការចែករំលែកនៅការបង្ហោះផ្សេងផ្សេងណាគឺយើងអត់តមានច្បាស់លាស់ទេឥឡូវនេះច្បាស់លាស់ហើយបាទបងប្អូនយើងអាចបាទរងចាំទស្សនានៅពេលបន្តិចទៀតនេះយើងនឹងបង្ហាញផែនទីនេះឲ្យបងប្អូនយើងឃើញទាំងស្រុងតែម្ដងប៉ុន្តែយើងអាចមិនអាចបរិចបានទេមិនអាចបរិចបងប្អូនអាចជួបក្នុងអេតទៅអាចបរិចមើលដែលបងប្អូនស្ថិតក្នុងតំបន់លឿងទុំតំបន់លឿងឬក៏ហមបាទអញ្ចឹងលឿងទុំមានអីខ្លះលឿងមានអីខ្លះក្នុងសង្កាត់ហ្នឹងខណ្ឌហ្នឹងបាទឥឡូវនេះក៏មកបងប្អូនរងចាំយូរខ្ញុំនឹងជម្រាបជូនទាំងស្រុងទាំងអស់តែម្ដងប៉ុន្តែវែងបន្តិចហើយបើទោះជាវែងបន្តិចក៏បងប្អូនចង់ដឹងដែរបាទបាទចង់ដឹងដែរសម្រាប់ព័ត៌មានដែលត្រូវជម្រាបជូននេះខ្ញុំបានដកស្រង់ចេញពី app SBMU ដដែលបានសរសេរនៅចំណងជើងថារដ្ឋបាលរាជធានីភ្នំពេញបានបែងចែកតំបន់ទាំង3និងផែនទីក្នុងតំបន់ក្រហមលឿងទុំនិងលឿងជាផ្លូវការហើយបាទនៅរាជធានីភ្នំពេញរដ្ឋបាលរាជធានីភ្នំពេញបានចេញសេចក្តីសម្រេចបែងចែកតំបន់ទាំង3ជាផ្លូវការក្នុងគោលបំណងធានាដល់ប្រសិទ្ធភាពនៃការអនុវត្តសេចក្តីសម្រេចលេខ54សសរចុះនៅថ្ងៃទី26ខែមេសាឆ្នាំ2021របស់រាជរដ្ឋាភិបាលកម្ពុជាស្ដីពីការបន្តការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រៅក្រុងតាខ្មៅនៃខេត្តកណ្ដាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19
ក្នុងនោះភូមិសាស្ត្ររាជធានីភ្នំពេញត្រូវបានកំណត់ជា3តំបន់ដូចខាងក្រោមនេះទី1តំបន់ក្រហមសម្ដៅដល់ភូមិសាស្ត្រដែលមានការឆ្លងរាលដាលធ្ងន់ធ្ងរនៃជំងឺ COVID-19 ក្នុងសហគមន៍មានចំនួន5សង្កាត់ណែអញ្ចឹងតំបន់ក្រហមមាន5សង្កាត់ណាបងប្អូនបាទបាទតំបន់ក្រហមមាន5សង្កាត់ទី2តំបន់លឿងទុំសម្ដៅដល់ភូមិសាស្ត្រដែលមានការឆ្លងរាលដាលកម្រិតមធ្យមនៃជំងឺ COVID-19 ក្នុងសហគមន៍មានចំនួន30សង្កាត់បាទ30សង្កាត់អាហ្នឹងតំបន់លឿងលឿងទុំចូលដល់តំបន់ទី3គឺតំបន់លឿងសម្ដៅដល់ភូមិសាស្ត្រដែលមានការឆ្លងរាលដាលកម្រិតស្រាលនៃជំងឺ COVID-19 ក្នុងសហគមន៍មានចំនួន70សង្កាត់អញ្ចឹងសរុបទាំងអស់ទាំងលឿងទុំទាំងលឿងសរុបសង្កាត់មកគឺ100សង្កាត់ណាឥឡូវនិយាយតែ2តំបន់ហ្នឹងណាលឿងទុំហើយនឹងលឿងសរុបសង្កាត់មកគឺ100អញ្ចឹងបងប្អូនអាចទស្សនាជាមួយផែនទីកំណត់ភូមិសាស្ត្ររាជធានីភ្នំពេញជាតំបន់ក្រហមនៅតំបន់លឿងនិងតំបន់លឿងទុំត្រូវបានភ្ជាប់ជាមួយនឹងបាទឧបករណ៍ផ្សេងៗទៀតដែលបងប្អូនអាចពិនិត្យបានណាបាទអញ្ចឹងនៅក្នុងនេះតំបន់ក្រហមមានដូចតទៅមានអីខ្លះខណ្ឌទួលគោកណាតំបន់នេះគឺជាតំបន់ក្រហមណាក្នុងខណ្ឌទួលគោកបងប្អូនណាតំបន់ក្រហមបងប្អូនណាដែលកំពុងរស់នៅបាទខណ្ឌទួលគោកមានសង្កាត់បឹងសាឡាងភូមិ14ភូមិ16និងភូមិ17បាទខណ្ឌដំកោមានសង្កាត់ព្រៃសភូមិប្រការនិងសង្កាត់ដំកោភូមិបាទបាទម្លៃភូមិម្លៃអញ្ចឹងណាលោកបាទដៃគូជួយមើលកន្លែងហ្នឹងតិចហ្នឹងហើយបាទនឹងភូមិថ្មីនឹងភូមិសម្បូរបាទបងប្អូនណាបាទនឹងក្នុងសង្កាត់ដង្កោបាទខណ្ឌដង្កោខណ្ឌមានជ័យមានសង្កាត់បាទស្ទឹងមានជ័យ1សង្កាត់ស្ទឹងមានជ័យ2សង្កាត់ស្ទឹងមានជ័យ3និងសង្កាត់បឹងតំពុន1បាទបឹងតំពុន1 4ខណ្ឌរស្មីកែវមានសង្កាត់ទួលសង្កែ1 5ខណ្ឌពោធិ៍សានជ័យមានសង្កាត់ចោមចៅ1ទាំងនេះគឺជាខណ្ឌនិងសង្កាត់នៅក្នុងតំបន់ក្រហមបាទបាទដូចបានជម្រាបជូនអញ្ចឹងមាន5មាន5សង្កាត់បាទចូលមកដល់តំបន់លឿងទុំបាទតំបន់លឿងទុំមានដូចតទៅបាទតំបន់លឿងទុំទី1ខណ្ឌចំការមនមានសង្កាត់ទួលទំពូង2សង្កាត់បឹងត្របែកសង្កាត់ទន្លេបាសាក់5ភូមិ9និងភូមិ16បាទនេះនៅក្នុងសង្កាត់ចំការមនខណ្ឌចំការមនដែលមានជាវិជុំមុនហ្នឹងបាទទី2ខណ្ឌដូនពេញមានសង្កាត់ផ្សារកណ្ដាល1សង្កាត់ផ្សារកណ្ដាល2និងសង្កាត់ផ្សារចាស់ទី3ខណ្ឌមករាមានសង្កាត់អូរស័យ1សង្កាត់អូរស័យ2សង្កាត់អូរស័យ3សង្កាត់វាលវងនិងសង្កាត់បឹងប្រឡិតភូមិ4ភូមិ5និងភូមិ6ទី4ខណ្ឌទួលគោកមានសង្កាត់ផ្សារដើមកោនិងសង្កាត់បឹងសាឡាងបាទលើលេខភូមិ14 16និង17ទី5សង្កាត់ដង្កោមានសង្កាត់ព្រៃសរលើកលែងភូមិប្រការនិងសង្កាត់ដង្កោលើកលែងភូមិភូមិមលមលបាទភូមិថ្មីនិងភូមិសម្បូរទី6ខណ្ឌមានជ័យមានសង្កាត់ចាក់អង្រេលើអង្រេក្រោមសង្កាត់បឹងតំពូន2ទី7ខណ្ឌរស័យកែវមានសង្កាត់គីឡូម៉ែត្រលេខ6សង្កាត់រស័យបាកែវសង្កាត់ច្រាំងចម្រេះទី1និងសង្កាត់ច្រាំងចម្រេះទី2ទី8សង្កាត់សានសុខមានបាទសង្កាត់ទឹកថ្លាសង្កាត់អូបៃក្អមនិងសង្កាត់គូឃ្លៀងទី9បាទខណ្ឌពោធិ៍សានជ័យមានសង្កាត់ចោមចៅទី2សង្កាត់ចោមចៅទី3និងសង្កាត់កកាបទី1ទី10ខណ្ឌជ្រោយចង្វាមានសង្កាត់ជ្រោយចង្វានិងសង្កាត់ព្រែកលៀប11ខណ្ឌព្រែកភ្នៅមានសង្កាត់ព្រែកភ្នៅភូមិព្រែកភ្នៅកណ្ដាលភូមិបាទសាលិចនិងភូមិបាទមង្គលសង្កាត់បាទពញាពុនភូមិបាទធំត្បូងណា
និងសង្កាត់កោរកាភូមិកោរកាភូមិអណ្ដូងភូមិខ្មែរលើភូមិពុត្រាភូមិត្រពាំងបាទត្រពាំងពោបាទបាទភូមិត្រពាំងពោនិងភូមិភ្លូផ្អែមភ្លូផ្អែមបាទ12ខណ្ឌច្បារអំពៅមានសង្កាត់ច្បារអំពៅទី1ច្បារអំពៅទី2សង្កាត់ព្រៃប្រាសង្កាត់បាទនិរោធលើកលែងតំបន់បរិយពេញហួតបឹងស្នោ13ខណ្ឌបឹងកេងកងមានសង្កាត់បឹងកេងកងទី3សង្កាត់ទួលស្វាយប្រៃទី1ទី14ខណ្ឌកំបូលមានសង្កាត់កន្ទោកភូមិកន្ទោកជើងនិងសង្កាត់ស្នោភូមិបាទទួលលៀបតំបន់លឿងមានដូចតទៅណាបាទគឺតំបន់លឿងទុំតំបន់លឿងបាទលឿងទុំឥឡូវចូលតំបន់លឿងបាទចូលតំបន់លឿងមានដូចតទៅទី1ខណ្ឌចំការមូនមានសង្កាត់ទួលតំពុងទី1សង្កាត់ផ្សារដើមស្កូវនិងសង្កាត់ទន្លេបាសាក់លើកលែងភូមិ9និងភូមិ16ទី2ខណ្ឌដូនពេញមានសង្កាត់ផ្សារថ្មីទី1សង្កាត់ផ្សារថ្មីទី2សង្កាត់ផ្សារថ្មីទី3បាទសង្កាត់បឹងរាំងសង្កាត់ចាក់ទមុខសង្កាត់ជ័យជំនះសង្កាត់ស្រះចោនិងសង្កាត់វត្តភ្នំ3ខណ្ឌ7មករាមានសង្កាត់អូរស័យ4សង្កាត់មនោរម្យសង្កាត់បាមិត្តភាពសង្កាត់បឹងប្រលិតលើកលែងភូមិ4និងភូមិ5និង6 4ខណ្ឌទួលគោកមានសង្កាត់ផ្សារដេប៉ូ1សង្កាត់ផ្សារដេប៉ូ2សង្កាត់ផ្សារដេប៉ូ3សង្កាត់ទឹកល្អក1ទឹកល្អក2សង្កាត់ទឹកល្អក3ខណ្ឌបឹងកេងកងសង្កាត់បឹងកេងកង1និងសង្កាត់បឹងកេងកង2 5សង្កាត់ដង្កោមានសង្កាត់បាទអពងទឹកសង្កាត់ព្រៃវែងហើយមានសង្កាត់ព្រៃវែងដែរបាទមានមានព្រៃវែងមានមានណាបាទសង្កាត់ក្រាំងពងរោសង្កាត់បាទស្នាក់សំពៅសង្កាត់បាទជើងឯកសង្កាត់បាទកងណយសង្កាត់ព្រែកកំពឹសសង្កាត់រលួសសង្កាត់ស្ពានថ្មនិងសង្កាត់ទៀន6សង្កាត់ខណ្ឌឫស្សីកែវមានសង្កាត់ស្វាយប៉ានិងសង្កាត់បាទតួសង្កែ2 7ខណ្ឌសែនសុខមានសង្កាត់ភ្នំពេញថ្មីសង្កាត់ខ្មួននិងសង្កាត់ក្រាំងធ្នង8ខណ្ឌពោធិ៍សែនជ័យមានសង្កាត់បាទត្រពាំងក្រសាំងសង្កាត់សំរងក្រោមសង្កាត់បាកាកា2ទី9សង្កាត់ខណ្ឌបាទជ្រោយចង្វាមានសង្កាត់ព្រែកតសេតសង្កាត់បាទកោះដាច់សង្កាត់បាទបាក់ហែង10បាទខណ្ឌព្រែកភ្នៅណាបាទខណ្ឌព្រែកភ្នៅមានសង្កាត់សំរោងសង្កាត់បាពុនសាំងសង្កាត់ព្រែកភ្នៅលើកលែងភូមិព្រែកភ្នៅភូមិកណ្ដាលភូមិសាលិចនិងភូមិបាពោមង្គលសង្កាត់ពញាពុនលើកលែងភូមិថ្មធំត្បូងនិងសង្កាត់កោរកាលើកលែងភូមិរកាភូមិអណ្ដូងភូមិខ្មែរភូមិពុត្រាភូមិតាពាំងពោនិងភូមិបាភ្លូផ្អែមបាទឥឡូវនៅមានសង្កាត់ច្រើនទៀតបងប្អូនណាបើច្រើនមែនទែនខ្ញុំសូមអានបញ្ចប់តែម្ដងឲ្យបងប្អូនអស់បាទនៅប្រហែលជាប្រមាណខណ្ឌទៀតទេអញ្ចឹងនៅចូលមកដល់ខណ្ឌច្បារអំពៅបាទបងប្អូនប្រហែលជានៅសល់តែបន្តិចទៀតទេចាប់ហើយបាទខ្ញុំអានឲ្យចប់ដើម្បីឲ្យបងប្អូនដឹងណាបើមិនអានមិនចប់ទេបងប្អូនចាំអត់ឃើញសង្កាត់ខ្ញុំអត់លើសង្កាត់ខ្ញុំបាទឥឡូវចូលមកដល់ខណ្ឌច្បារអំពៅណាចូលមកដល់ខណ្ឌច្បារអំពៅណាបងប្អូនខ្លះក៏រងចាំខណ្ឌរបស់គាត់ដែរបាទខណ្ឌច្បារអំពៅមានសង្កាត់វាស្បូវសង្កាត់ព្រែករាំងសង្កាត់ក្បាលកោះសង្កាត់ព្រែកថ្មីសង្កាត់និរោធតំបន់បរិយពេញយុទ្ធបឹងស្នោ12បាទខណ្ឌបឹងកេងកងមានសង្កាត់បឹងកេងកងទី2បាទទីបឹងកេងកងទី2សង្កាត់បឹងកេងកងមានអាទី1ណាទី2ជាន់គ្នាមានអាទី1ទី2ឯងបាទសង្កាត់អូឡាំពិកសង្កាត់បាទទំនប់ទឹកនិងសង្កាត់ទួលស្វាយព្រៃ2 13ខណ្ឌកំបូលបាទចូលមកដល់ខណ្ឌកំបូលខណ្ឌកំបូលមានសង្កាត់កំបូលសង្កាត់បាទអូឡោកសង្កាត់ភ្លើងឆេះរទេសសង្កាត់បាទបឹងធំសង្កាត់ប្រទេសឡាងសង្កាត់កន្ទោកលើកលែងភូមិបាទទូលៀបអញ្ចឹងនៅក្នុងនេះបងប្អូនយើងទទួលបានហើយបាទទទួលបាននៅសង្កាត់ទាំងអស់ហើយឬក៏ខណ្ឌទាំងអស់ហើយដូចដែលខ្ញុំបានជម្រាបជូនអញ្ចឹងគ្រាន់តែសង្កាត់ទាំងអស់សរុបចូលមកខ្ញុំរាប់តែតំបន់លឿងនិងតំបន់លឿងទុំទេបាទពីហ្នឹងគឺបូកចូលគ្នាមក100សង្កាត់បាទបាទហើយតំបន់ក្រហមមានប្រមាណខណ្ឌមិញហ្នឹងមាន5សង្កាត់បាទ5សង្កាត់បាទ
អញ្ចឹងនៅក្នុងបកាដែលខ្ញុំបានជម្រាបជូនកន្លងមកគេអនុវត្តមិនខ្លះគេបំរាមមិនខ្លះគេហាមមិនខ្លះគេអនុញ្ញាតមិនខ្លះខ្ញុំបានជម្រាបជូនកន្លងទៅរួចហើយបាទទាំងតំបន់លឿងទាំងតំបន់លឿងទុំនិងតំបន់ក្រហមបាទអញ្ចឹងសូមឲ្យបងប្អូនដែរទាំងប្រមាណបយូនេះសូមជ្រាបជាព័ត៌មានហើយបងប្អូនអត់តន់ឮសង្កាត់ឬក៏ខណ្ឌបងប្អូនរស់នៅអាចសួរមកកាន់កម្មវិធីឥឡូវនេះបានបាទបាទអរគុណណាស់ចង់ជ្រាបកាន់តែច្បាស់យើងដោនឡូតជាមួយនឹង app SBMU ទៅបាទហើយចូលទៅកាន់ព័ត៌មានមួយហ្នឹងចុចពងមកបាទអញ្ចឹងគឺមើលទៅឃើញហើយបាទជ្រែរោមើលមើលថាតើសង្កាត់លោកនេះស្ថិតនៅក្នុងខណ្ឌណាហើយសង្កាត់ហ្នឹងលឿងទុំឬក៏ក្រហមបាទហើយខ្ញុំសរុបសេចក្តីមកវិញបន្តិចតំបន់ដែលក្រហមដែលចាប់ចូលជាតំបន់ក្រហមនៅភូមិសាស្ត្ររាជធានីភ្នំពេញយើងនេះគឺមាន5ខណ្ឌតំបន់ក្រហមមាន5ខណ្ឌបាទឃើញថាមាន5ខណ្ឌដែលក្នុងខណ្ឌនីមួយៗហ្នឹងគឺមានសង្កាត់ហើយនឹងភូមិបែងចែកបាទទៅតាមលោកសមាបានអានជូនកន្លងទៅបាទអញ្ចឹងជ្រាបហើយមិនមែនទាំងអស់ទេណាដូចថាក្នុងខណ្ឌនឹងមួយមិនមែនគ្រប់សង្កាត់ទាំងអស់ទេបាទបាទបាទអញ្ចឹងក៏ប៉ុន្តែគាត់ថាតំបន់ក្រហមនេះបើយើងនិយាយពីខណ្ឌគឺមាន5ខណ្ឌហើយមានទួលគោកដង្កោខណ្ឌមានជ័យខណ្ឌរិស័យកែវនិងខណ្ឌពោធិ៍សែនជ័យបាទហើយកន្លងទៅគេចាត់ទុកជាតំបន់ក្រហមនោះមួយទៀតតំបន់លឿងទុំតំបន់លឿងទុំខ្ញុំរាប់ទៅនេះឃើញថាខណ្ឌចំនួនទាំងអស់ហ្នឹងមាន14ខណ្ឌបាទលឿងទុំខណ្ឌទាំងអស់ហ្នឹងមាន14ខណ្ឌប៉ុន្តែក្នុងខណ្ឌនីមួយៗដូចជំរាបជូនអញ្ចឹងគឺបែងចែកសង្កាត់ដែលត្រូវកាត់ចូលជាតំបន់លឿងទុំឬក៏លឿងប៉ុន្តែលឿងទុំនេះគឺបើយើងនិយាយពីខណ្ឌដែលពាក់ព័ន្ធគឺមាន14ខណ្ឌទៅហើយបាទបាទលឿងទុំចំណុចលឿងតំបន់ពណ៌លឿងវិញបើតាមសាច់នៃព័ត៌មានឃើញរាប់ទៅហ្នឹងឃើញថាមានរហូតទៅដល់13ខណ្ឌណា13ខណ្ឌបាទយើងនិយាយខណ្ឌបាទបាទលឿងទុំអាហ្នឹងនិយាយតែផ្នែកខណ្ឌដែលពាក់ព័ន្ធទេប៉ុន្តែផ្នែកខណ្ឌមួយមួយបញ្ជាក់ឲ្យបញ្ជាក់ទៀតគឺគេបែងចែកសង្កាត់បាទបែងចែកសង្កាត់សង្កាត់ខ្លះក៏ជាប់ក្នុងក្ហមអញ្ចឹងទៅសង្កាត់ខ្លះក៏ជាប់លឿងទុំលឿងអញ្ចឹងទៅបាទបាទអញ្ចឹងព័ត៌មាននេះឃើញថាបងប្អូនប្រិមិត្តទស្សនិកជនលោកទទួលជ្រាបបាទពីកម្មវិធីរបស់យើងបាទពីមួយព័ត៌មានទៅមួយព័ត៌មានបាទគឺសុទ្ធតែបងប្អូនលោកចង់ដឹងអំពីរឿងតំបន់លឿងទុំហើយនឹងក្ហមនេះព្រោះចាំបាច់ណាស់យើងអាចនិយាយថាជាប្រធានបទក្តៅហើយបាទដែលចង់ដឹងព្រោះជាពិសេសអ្នកដែលលក់ដូរអាជីវករបងប្អូនយើងធ្វើបំពេញការងារអីផ្សេងផ្សេងលោកនៅក្នុងផ្ទះរយៈពេលកន្លងទៅលោកចង់ឲ្យតំបន់គាត់ទៅជាតំបន់លឿងព្រោះតំបន់លឿងអនុញ្ញាតឲ្យចរាចរណ៍ធម្មតាបាទប៉ុន្តែស្របទៅតាមការគោរពនៅគោលការណ៍របស់ក្រសួងសុខាភិបាលនិងមន្ត្រីបាទស្ថាប័នដែលពាក់ព័ន្ធបាទអញ្ចឹងបើសិនជាគេបើកឲ្យចរាចរក៏ត្រូវមានបំរាមគោចរដែលយើងត្រូវអនុវត្តដែរពីម៉ោង8យប់ទៅដល់ម៉ោង5ទៀបភ្លឺគឺអត់ធ្វើដំណើរបានទេណាតំបន់លឿងបាទហើយលឿងទុំហើយនឹងក្រហមហ្នឹងគឺនៅរឿងតឹងរឹងដដែលទេបាទបាទអរគុណណាដែលគូមានបងប្អូនគាត់ចោតជាសំណួរមកបាទគាត់ថាគាត់នៅម្ដុំប៉ែតចិនបាទជាតំបន់អីណាអញ្ចឹងតំបន់ប៉ែតចិនបាទប៉ែតចិនបាទខ្ញុំកំពុងតែបរិយមើលផែនទីបងប្អូនណាមើលផែនទីដែលប៉ែតចិនបាទនៅម្ដុំប៉ែតស្តុបប៉ែតចិនហ្នឹងណាស្តុបប៉ែតចិនប៉ែតចិនបាទគាត់ថាគាត់នៅស្តុបប៉ែតចិនបាទអញ្ចឹងចំណុចនេះបាទចាំយើងធ្វើការជម្រាបជូនពេលក្រោយតើនៅគាត់នៅក្នុងតំបន់អីឬក៏ខណ្ឌអីខណ្ឌអីឬក៏សង្កាត់អីណាបាទបងសុវណ្ណបាទគាត់ថាគាត់សុំសួរកម្មវិធីយើងមួយមើលប៉ុន្តែខ្ញុំឆ្លើយតបទៅតាមអត្ថន័យឬក៏ខ្លឹមសារព័ត៌មានវិញណាបាទបាទបាទគាត់ថាសងចង់សួរមួយថាបើសិនជាគាត់នៅតាមខេត្តតើគាត់ចង់ចូលពេញចូលបានអត់ហ្នឹងណាឥឡូវអញ្ចឹងបងប្អូនបងប្អូនយើងណាបើចាណាមើលទៅបាទតាមខ្លឹមសារនៃព័ត៌មានរាជធានីភ្នំពេញនឹងក្រុមតាខ្មៅនៃខេត្តកណ្ដាលនៅបន្តបិទនៅឡើយទេបាទបិទបាទបាទបិទគប់នៅឡើយទេអញ្ចឹងប្រហែលជាបងប្អូនមិនអាចឆ្លងកាត់បានទេលុះត្រាតែមានការងារចាំបាច់ដែលមានការចេញនៅលិខិតបាទដែលពាក់ព័ន្ធពីមន្ត្រីអាជ្ញាធរអីចឹងទៅបាទអរគុណណាស់ឥឡូវនេះខ្ញុំនឹងលើកយកនៅព័ត៌មានមួយដែលប្រិមិត្តអ្នកស្ដាប់លោកតែងតែសួរព័ត៌មកកាន់កម្មវិធីយើងម្សិលមិញច្រើនណាសួរច្រើនខ្ញុំអត់អាចឆ្លើយបានព្រោះយើងជាពិធីករតើតែមានសេចក្តីសម្រេចពីស្ថាប័ន
បាទថ្នាក់លើមកបាទថាសក្តិសម្រាប់នឹងឬក៏រដ្ឋបាលខណ្ឌរដ្ឋបាលស្រុកខេត្តអីចេញមកទៅយើងយកជាការបានបាទយើងមិនចេះតែផ្សាយផ្សាយទេអត់ទេបាទឥឡូវនេះគាត់កន្លងទៅគាត់សួរម្សិលមិញសួរច្រើនគាត់ថាឆ្លងពីខេត្តមួយទៅខេត្តមួយថាតើការដែលបើកអនុញ្ញាតឲ្យចរាចរណ៍ពីខេត្តមួយទៅខេត្តមួយបាននោះដែលសក្តិប្រកាសកន្លងទៅនោះបាទអានឹងគាត់ទទួលស្គាល់គាត់ជ្រាបហើយថាអាចធ្វើដំណើរឆ្លងខេត្តពីខេត្តមួយចេញទៅខេត្តមួយបានមែនបាទក៏ប៉ុន្តែគាត់មានចម្ងល់មួយមានចម្ងល់បន្តទៀតបាទគាត់ថាចុះបើសិនជាគាត់ទៅខេត្តផ្សេងនោះថាតើគេចាប់គាត់ឃុំ14ថ្ងៃអត់នេះជាចំណុចមួយដែលបងប្អូនតែងតែសួរធ្វើចតាឡៃសាយើងចង់និយាយចតាឡៃសាចតាឡៃសាអត់ថាតើបើគាត់ចេញពីខេត្តកទៅខេត្តខទៅដល់ខេត្តខនោះគេឲ្យតម្រូវឲ្យគាត់ធ្វើចតាឡៃសា14ថ្ងៃអត់ណាគេញ៉េបាទព្រោះអនុញ្ញាតឲ្យបើកឆ្លងខេត្តហើយឆ្លងខេត្តទៅមែនប៉ុន្តែធ្វើចតាឡៃសាអត់ហ្នឹងហើយហ្នឹងឥឡូវព័ត៌មាននេះគឺខ្ញុំសូមលើកយកជាចម្លើយជូនទៅកាន់បងប្អូនយើងទៅតាមខ្លឹមសារព័ត៌មានបាទណាឲ្យបោះឲ្យបានជ្រាបចំណុចនេះសំខាន់ណាស់បាទបងប្អូនកំពុងអ្នកខ្លះនៅដាក់សំណួរសញ្ញាសួរនៅថ្ងាសមិនទេចង់ទៅខេត្តនោះតែខ្លាចគេឲ្យធ្វើចតាឡៃសាំងបាទគាត់ដឹងតែអនុញ្ញាតឲ្យឆ្លងខេត្តទៅហើយប៉ុន្តែខ្លាចទៅគេឲ្យធ្វើចតាឡៃសាអត់តាន់ច្បាស់ឥឡូវលំអិតជូនតិចខ្លឹមសារព័ត៌មានខាងលើបើតាមសារព័ត៌មានដែល FSBM News របស់យើងចុះផ្សាយចំណងជើងនឹងបានសរសេរថាចំពោះការធ្វើដំណើរឆ្លងខេត្តមួយទៅកាន់ខេត្តមួយទៀតហើយពេលទៅដល់មានការចាប់ឃុំ14ថ្ងៃដែរឬទេបន្ទាប់ពីសេចក្តីសម្រេចរបស់រដ្ឋាភិបាលឲ្យធ្វើដំណើរឡើងវិញនោះបាត់កាលពីថ្ងៃទី25ខែមេសាឆ្នាំ2021កន្លងទៅប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោសែនបានចេញនៅសេចក្តីសម្រេចបញ្ចប់នៅការហាមឃាត់ការធ្វើដំណើរនិងបញ្ចប់នៅការបិទនៅរមណីយដ្ឋានទេសចរទូទាំងប្រទេសហើយការបញ្ចប់នៃការហាមឃាត់ការធ្វើដំណើរនិងការបិទនៅរមណីយដ្ឋានទេសចរទូទាំងប្រទេសដែលត្រូវបានសម្រេចដោយសេចក្តីសម្រេចលេខ44សសរោដែលចុះនៅថ្ងៃទី6នៃខែមេសាឆ្នាំ2021និងសេចក្តីសម្រេចលេខ51សសរោដែលចុះនៅថ្ងៃទី17នៃខែមេសាឆ្នាំ2021របស់រាជរដ្ឋាភិបាលពលគឺអាចចេញចូលឆ្លងពីខេត្តមួយទៅខេត្តមួយបានហើយចំពោះការចេញនៅសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលនេះដែរត្រូវបានមហាជនជាច្រើននឹងនៅតែមានចម្ងល់ចំពោះការធ្វើដំណើរឆ្លងកាត់ពីខេត្តមួយទៅកាន់ខេត្តមួយដោយនៅក្នុងនោះក៏មានប្រជាពលរដ្ឋម្នាក់ហ្នឹងគាត់បានផ្ញើសារហើយនឹងមានសំណួរសួរទៅកាន់គណៈកម្មការគ្រប់ជាតិគ្រប់គ្រងបាទនឹងដឹកនាំការអនុវត្តនៅវិធានការបិទគប់ដែលហៅកាត់ថាកោបខនោះបាទគាត់សួរជាសំណួរថាអញ្ចេះគាត់ថាជំរាបសួរបងចំពោះការធ្វើដំណើរឆ្លងពីខេត្តមួយទៅកាន់ខេត្តមួយពេលទៅដល់នឹងមានការឃាត់អធិស្ស្រ័យមានការចាត់ឃុំ14ថ្ងៃដែរឬទេបាទនឹងសំណួរហើយមិនឆ្ងល់តែគាត់មួយទេឆ្ងល់បងប្អូនយើងច្រើនណាច្រើនបាទច្រើនណាស់បាទអញ្ចឹងពាក់ព័ន្ធទៅនឹងការសួរសំណួរពីប្រជាពលរដ្ឋដែលលើកឡើងខាងលើនេះត្រូវបានគណៈកម្មការជាតិគ្រប់គ្រងនិងដឹកនាំការអនុវត្តនៅវិធានការបិទគប់ដែលហៅកាត់ថាកោបខបានឆ្លើយតបទៅវិញថាយ៉ាងដូចនេះបាទអញ្ចឹងនេះជាចម្លើយបងប្អូនណា1ក្នុងករណីការធ្វើដំណើរចេញពីខេត្តដែលមិនមែនជាតំបន់ដែលមានការផ្ទុះឆ្លងរាលដាលជំងឺធ្ងន់ធ្ងរនៃជំងឺ COVID-19 ទៅកាន់ខេត្តមួយទៀតឬតំបន់មួយផ្សេងទៀតមិនតម្រូវឲ្យធ្វើចតាឡៃសាក់នោះទេណាបាទចំណុចទី2ក្នុងករណីការធ្វើដំណើរចេញពីខេត្តមួយដែលជាតំបន់ដែលមានការផ្ទុះរាលដាលធ្ងន់ធ្ងរនៃជំងឺ COVID-19 ហើយបន្តឆ្លងទៅកាន់ខេត្តឬតំបន់មួយផ្សេងទៀតក៏មិនតម្រូវឲ្យធ្វើចតាឡៃសាក់ផងដែរសម្រាប់ការធ្វើដំណើរដែលការស្នាក់នៅមានរយៈពេលខ្លីតិចជាងមួយសប្តាហ៍ឬការធ្វើដំណើររបស់មន្ត្រីរាជការក៏ប៉ុន្តែអ្នកធ្វើដំណើរត្រូវធ្វើការយកសំណាក់ទៅវិភាគរហ័សរោគមេរោគ COVID-19 និងអនុវត្តនៅវិធានការសុវត្ថិភាពផ្នែកសុខាភិបាល
ហើយសូមបញ្ជាក់ថារហូតមកទល់នៅពេលនេះការធ្វើដំណើរចេញពីខេត្តបាទអធិស្ឋានបាទមកទល់នឹងពេលនេះគឺការធ្វើដំណើរចេញឬមួយក៏ចូលរាជធានីភ្នំពេញនិងក្រុងតាក្មៅនៃខេត្តកណ្ដាលនឹងដែលជាតំបន់ដែលបិទគប់គឺមិនទាន់ទៅបានអនុញ្ញាតនោះទេលើកលែងករណីដែលមានការអនុញ្ញាតដោយមានអាជ្ញាធរមានសមត្ថកិច្ចបាទទៅតាមប្រការដែលយើងខ្ញុំទាំងពីរនាក់បានជម្រាបជូនឬក៏សេចក្តីប្រកាសបាទរបស់រដ្ឋបាលរាជធានីភ្នំពេញបានចេញសេចក្តីប្រកាសសេចក្តីសម្រេចបាទកន្លងទៅអញ្ចឹងបងប្អូនប្រហែលជាជ្រាបហើយឃ្លាប្រមាណឃ្លានេះបងប្អូនអ្នកខេត្តចង់ឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយមិនចាំបាច់ធ្វើចតាឡិស័ក14ថ្ងៃនោះទេបាទអត់ទេអញ្ចឹងគឺជាចម្លើយជូនទៅកាន់បងប្អូនយើងហើយបាទកុំឲ្យមាននៅចងល់ថាខ្ញុំចង់ទៅឯខេត្តព្រៃវែងរួចខ្ញុំនៅតាកែវទៅដល់នោះបន្តិចគេចាប់ឃុំទៅ1 2 3 4ប៉ុន្តែអាហ្នឹងអាស្រ័យទៅលើរយៈពេលនៃការរស់នៅរបស់យើងដែរបាទយើងចុះទៅហ្នឹងទៅប្រមាណថ្ងៃអីប្រមាណថ្ងៃហើយបើសិនជាអាជ្ញាធរមូលដ្ឋានគេតម្រូវឲ្យធ្វើចតាឡិស័ក1 2 3 4បើយើងមកពីតំបន់ដែលផ្ទុះខ្លាំងអី3 4អាហ្នឹងយើងអនុវត្តតាមគេទៅអាហ្នឹងចាធ្វើម៉េចសុខភាពទាំងអស់គ្នាបងប្អូនណាបើមិនចាំបាច់យើងនេះយើងត្រូវតែអនុវត្តនិយាយរួមទៅគឺអនុវត្តវិធានការចាំបាច់តែម្ដងណាបាទបាទអរគុណបងប្អូនប្រិយមិត្តទស្សនិកជនក៏មានសំណួរដែរបាទដៃគូគាត់លើកឡើងថានៅផ្សារបាទទួលគោកណាគាត់ថាផ្សារទួលគោកតំបន់ពណ៌អ្វីដែរបាទផ្សារទួលគោកបាទអីបាទផ្សារទួលគោកធម្មតានៅក្នុងសង្ខខណ្ឌទួលគោកនេះគឺយើងឃើញថាមានបឹងតពុនបាទបឹងតពុនហ្នឹងមានភូមិ14 16និង17អាហ្នឹងតំបន់កំហមហើយបាទតំបន់កំហមហើយក៏មានតំបន់លឿងដែរបាទអញ្ចឹងតំបន់លឿងឬក៏លឿងទុំអីខណ្ឌអីផ្សេងផ្សេងទៀតអាហ្នឹងច្រើនណាបងប្អូនខ្ញុំពិបាកបកទៅជំរាបជូនបងប្អូនណាខ្ញុំបកឲ្យបងប្អូនយើងស្ដាប់កន្លែងហ្នឹងតិចចុះដោយសារតែគាត់មានសំណួរហើយយើងក៏ឆ្លើយទៅតាមខ្លឹមសារព័ត៌មានវិញបាទអញ្ចឹងក្នុងនេះតំបន់ទួលគោកមានន័យថាគាត់សួរផ្សារទួលគោកហើយបាទនៅក្នុងទួលគោកហើយអញ្ចឹងសូមជម្រាបជូនបងប្អូនយើងវិញថាអញ្ចឹងបាទផ្សារទួលគោកនេះវាចូលនៅក្នុងខណ្ឌទួលគោកហើយណាបាទខណ្ឌទួលគោកក្នុងនោះវាមានតំបន់កំហងហើយនិងតំបន់លឿងវាជាប់គ្នាបាទជាប់គ្នាពីរហ្នឹងណាបាទបាទក្នុងខ្លឹមសារនេះគឺសម្រាប់បងប្អូនដែលសួរមិញនេះខ្ញុំសូមលើកឡើងនៅក្នុងខណ្ឌទួលគោកគឺមានសង្កាត់ផ្សារដីពោ1សង្កាត់ផ្សារដីពោ2ខណ្ឌសង្កាត់ផ្សារដីពោ3សង្កាត់ទឹកល្អទី1សង្កាត់ទឹកល្អទី2សង្កាត់ទឹកល្អទី3សង្កាត់បាក់បឹងកក់ទី1និងសង្កាត់បឹងកក់ទី2អញ្ចឹងក្នុងខណ្ឌទឹកគោកវាមានប៉ុណ្ណឹងតែនៅក្នុងសង្កាត់ប្រមាណនេះគឺនៅក្នុងតំបន់លឿងទេបាទរីឯតំបន់កំហងវិញវាចូលក្នុងទួលគោកដូចគ្នាបាទនៅក្នុងតំបន់កំហងមានខណ្ឌសង្កាត់ទួលគោកមានសង្កាត់បឹងសាឡាងភូមិ14 15 10 16 17ហ្នឹងបាទអញ្ចឹងបងប្អូនជ្រាបឡើងហ្នឹងណាបាទអញ្ចឹងផ្សារទួលគោកនេះគឺចូលក្នុងតំបន់ហ្នឹងហើយបាទអរគុណណាមុននឹងបន្តនៅព័ត៌មានជាបន្តនោះយើងខ្ញុំសូមអរគុណទៅកាន់ម្ចាស់សហការឧបត្ថម្ភនៃកម្មវិធីអរគុណទៅដល់ Food Panda បាទលោកអ្នករក្សាសុវត្ថិភាពនៅផ្ទះចុះបាទទុកឲ្យ Food Panda ជាអ្នកដឹកជញ្ជូនបាទទៅកាន់លោកអ្នកប្រើកូដ SBM50 នឹងទទួលបាននូវការបញ្ចុះតម្លៃ 50% ភ្លាមៗ Food Panda ដឹកជញ្ជូនលើសពីអាហារក៏សូមអរគុណមួយទៀតទៅកាន់ម្ចាស់សហការឧបត្ថម្ភគឺមីកុងឡែនបាទបរិយមកកុងឡែនបាទគឺមាននៅគម្រោងទី2ដែលយើងស្គាល់ថាជាបរិយ Golden Avenue បាទ Golden Avenue នៅតាមបណ្ដោយផ្លូវ2011នៅក្នុងសង្កាត់កោរកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញលោកអ្នកអាចជ្រើសរើសបាទបរិយដែលមានទីតាំងល្អនិងប្រកបទៅដោយសក្តានុពលខ្ពស់បាទងាយស្រួលនៅក្នុងការរស់នៅឬក៏ប្រកបអាជីវកម្មផ្សេងៗបាទបរិយ Golden Avenue តាក់ទងតាមរយៈលេខទូរស័ព្ទគឺមាន0610855090098នឹង099271833ដងបាទអរគុណណាស់អញ្ចឹងសូមលោកសម្បាបន្តនៅព័ត៌មានជាបន្តទៀតបាទបាទអរគុណបងប្អូនយើងចេះតែសួរសំណួរមករហូតបាទគាត់សួរសឹងផ្សារដីហុយទៀតដែរជីរាល់ថ្ងៃផ្សារដីហុយជីកាត់រាល់ថ្ងៃគាត់ថាក្នុងពណ៌អីបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ឲ្យបងប្អូនយើងចឹងក្រោយចុះបាទផ្សារដីហុយនេះគឺនៅក្នុងពណ៌លឿងឯងបាទពណ៌លឿងទេបាទមកក្នុងខណ្ឌសានសុកមានសង្កាត់ភ្នំពេញថ្មីសង្កាត់ខ្មួយនិងសង្កាត់ក្រាំងធ្នូបាទអញ្ចឹងនៅក្នុងខណ្ឌសែនសុខទេបាទអរគុណអញ្ចឹងបន្តទៀតបងប្អូននឹងទទួលបានព័ត៌មានបាទជ្រាបកាន់តែច្បាស់ពាក់ព័ន្ធជាមួយព័ត៌មាននេះហើយវាជាវិធានការដ៏ល្អសម្រាប់ប្រទេសកម្ពុជាបាទឥឡូវនេះបងប្អូន
ណាខ្លះដែលបានទស្សនានៅព័ត៌មានឬក៏បានទទួលបាននៅព័ត៌មានតកតនៅប្រទេសឥណ្ឌាបាទប្រទេសឥណ្ឌាបាទសប្តាហ៍នេះកំពុងតែប្រជុំមុខខ្លាំងហើយបាទឃើញថាមានការបាត់បើនិយាយអស់បើយើងថាបូជាសាកសពឬពាក្យសាមញ្ញហ្មងគេថាដុតសាកសពបាទបាទឃើញថាអត់មានទីតាំងដល់ទេឥឡូវហ្នឹងបាទឃើញថាមើលទៅដូចវារហោឋានចឹងបាទហើយនិយាយពីដុតសាកសពនេះគឺតម្រង់ជួរនេះដុតហ្មងបាទអត់មានបច្ឆាគេហៅថាឈីបនៈឋានអីត្រឹមត្រូវទេអត់មានត្រឹមត្រូវទេមានន័យថាគោដាក់អូសដុតយកនៅក្រៅនោះបាទអរគុណឥឡូវនេះបាទខ្ញុំជូនព័ត៌មានដ៏មានសារៈសំខាន់នេះជូនទៅកាន់មហាជនទាំងអស់ហើយព័ត៌មាននេះគឺបន្តមែនតែនបាទអញ្ចឹងនៅលើទំព័រនៃសារព័ត៌មាន FSBMU ក៏បានចុះផ្សាយនៅចំណងជើងថាបន្តកម្ពុជាហាមឃាត់មិនឲ្យជនជាតិឥណ្ឌានិងជនបរទេសទាំងអស់ដែលធ្វើដំណើរមកពីឥណ្ឌាឬឆ្លងកាត់ឥណ្ឌាចូលក្នុងប្រទេសឡើយបាទអញ្ចឹងព័ត៌មាននេះគឺមានសារៈសំខាន់ណាស់បាទសម្រាប់ជនបរទេសទាំងអស់ឬក៏ជនជាតិឥណ្ឌាមិនអាចបាទចេញពីប្រទេសឥណ្ឌាមកកាន់កម្ពុជាបានឡើយបាទគ្រប់ជនបរទេសតែម្ដងបាទនៅភ្នំពេញនៅថ្ងៃទី27ខែមករាអធិស្ស្រ័យខែមេសាឆ្នាំ2021តាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលបានឲ្យដឹងថាដោយបានទទួលការឯកភាពដ៏ខ្ពង់ខ្ពស់ពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រសួងសុខាភិបាលបានជម្រាបជូនសាធារណជនថាចាប់តាំងពីព្រឹត្តិការណ៍សហគមន៍20កុម្ភៈរាតត្បាតនៃជំងឺ COVID-19 នៅកម្ពុជាមានសភាពខ្លាំងនិងលឿនជាងពេលមុនហើយតាមការសង្កេតមើលទៅលើពិភពលោកឃើញថាក្រៅពីការរាតត្បាតនៃសកលនេះនៃវីរុសប្រភេទបំលែងថ្មីណាប្រភេទ B117 មានប្រភពពីប្រទេសអង់គ្លេសទៅតែមានលេចចេញនៅវីរុសបំលែងថ្មីមួយទៀតបាទណាថ្មីមួយទៀតដែលមានឈ្មោះថា B1617 មានប្រភពចេញពីប្រទេសឥណ្ឌាដែលមានការឆ្លងខ្លាំងនិងមានភាពធ្ងន់ធ្ងរបាទជាងប្រភេទបាទ B1T7 ទៅទៀតបាទអញ្ចឹងក្រសួងក៏បានបន្តថាដោយពិនិត្យឃើញស្ថានភាពបែបនេះក្រសួងសុខាភិបាលសម្រេចបាទហាមឃាត់ការធ្វើដំណើរបាទចូលមកប្រទេសកម្ពុជាមួយរយៈរហូតដល់មានការជួលដំណឹងសាជាថ្មីចំពោះបាទជនជាតិឥណ្ឌានិងជនជាតិបរទេសទាំងអស់ដែលធ្វើដំណើរមកពីប្រទេសឥណ្ឌាឬឆ្លងកាត់ប្រទេសឥណ្ឌាឬមានប្រវត្តិធ្វើដំណើរទៅប្រទេសឥណ្ឌារយៈពេល3សប្តាហ៍មុនចូលមកប្រទេសកម្ពុជាតាមផ្លូវអាកាសឬតាមផ្លូវគោកដោយត្រូវចាប់អនុវត្តក្រោយបាទ48ម៉ោងបន្ទាប់ពីបាទចេញសេចក្តីប្រកាសព័ត៌មាននេះបាទអញ្ចឹងនេះជាដំណឹងបន្ទាន់បាទសម្រាប់ជនបរទេសគ្រប់រូបនិងជនជាតិឥណ្ឌាតែម្ដងមិនអនុញ្ញាតឲ្យបាទវិលមកឬក៏ត្រឡប់ចូលមកកម្ពុជាទេឬក៏ចេញពីប្រទេសឥណ្ឌាបាទមកដល់កម្ពុជាទេព្រោះឥឡូវនេះបាទដូចដែលព័ត៌មានបានប្រកាសអញ្ចឹងឥណ្ឌារកឃើញនៅប្រភេទជំងឺបំលែងថ្មីបាទបាទនៅអង់គ្លេសគឺមានប្រភេទបំលែងថ្មីមួយឥឡូវឥណ្ឌាមានប្រភេទមួយទៀតលឿនបំផុតបាទលឿនបំផុតហើយយើងឃើញថាប្រជាជនឥណ្ឌានៅប្រទេសរបស់គេហ្នឹងស្លាប់ច្រើនណាស់បាទបាទគោគ្នាតែម្ដងបាទសឹងតែរកអស់បាទដុតលែងបានហើយឥឡូវហ្នឹងបាទនេះទៅតាមប្រភពខ្លះខ្លះដែលធ្វើការចុះផ្សាយនៅលើបណ្ដាញសង្គមបាទបាទអរគុណណាស់បងប្អូនប្រិមិត្តទស្សនិកជនបាទអញ្ចឹងចំពោះជនបរទេសបាទដែលធ្វើដំណើរមកពីឥណ្ឌាណាឬក៏អ្នកខ្លះហ្នឹងគាត់នៅប្រទេសផ្សេងទេក៏ប៉ុន្តែគាត់ហោះមកកាន់ប្រទេសឥណ្ឌាបាទបាទជើងហោះមកកាន់ប្រទេសឥណ្ឌាហើយឆ្លងពីប្រទេសឥណ្ឌាចង់ចូលមកកាន់កម្ពុជាគឺមិនអនុញ្ញាតនោះទេបាទបាទណាប្រជាពលរដ្ឋឥណ្ឌាក៏អញ្ចឹងដែរបាទបើសិនជាគាត់ចេញពីប្រទេសគាត់ចង់មកកាន់កម្ពុជាគឺមិនបានទេដោយសារតែយើងគឺចូលរួមទប់ស្កាត់ហើយបាទទប់ស្កាត់ហើយការចម្លងនៃវីរុសថ្មីនេះលឿនណាស់ COVID-19 មិនមែនជារឿងលេងសើចទេណាបងប្អូនសូមប្រយ័ត្នឲ្យមែនទែនឆក់យកអាយុជីវិតមនុស្សនៅលើពិភពលោកច្រើនណាស់បាទមិនមែនជារឿងលេងឲ្យសើចសើចឲ្យលេងទេឥឡូវនេះដោយសារតែ COVID-19 នេះវាវាយលុកនៅលើពិភពលោកច្រើនបណ្ដាប្រទេស
នៅលើពិភពលោករួមទាំងកម្ពុជាក៏មាននៅការចាក់នវៈសាំងជូនទៅកាន់ប្រជាពលរដ្ឋបាទជូនទៅកាន់ប្រជាពលរដ្ឋរបស់ខ្លួនរៀងៗខ្លួនអញ្ចឹងនិយាយអំពីការចាក់វ៉ាក់សាំងព្រោះកន្លងទៅអ្នកខ្លះគាត់ឃើញលើកយកខ្លះហ្នឹងក៏និយាយអំពីផលអវិជ្ជមានតាក់ទងទៅនឹងវ៉ាក់សាំងបាទថាវ៉ាក់សាំងចេះវ៉ាក់សាំងចុះចេះចុះចេះចុះចាក់វ៉ាក់សាំងទៅអាហ្នឹងមានមនុស្សមួយចំនួនទូចទេបុគ្គលមួយចំនួនទេមួយចំនួនទូចទេដែលរារាំងណារារាំងក៏ប៉ុន្តែយើងក៏លេខទៅមើលនៅឯបរទេសវិញវ៉ាក់សាំងគេចាក់ច្រើនជាងយើងទៅទៀតបាទច្រើនណាស់រាប់ម៉ឺនដុសបងប្អូនប្រហែលជាស្គាល់ប្រទេសសង្ហបុរីហ៎បាទប្រទេសនេះសង្ហបុរីជាប្រទេសមួយដែលជឿនលឿនខ្លាំងណាស់បាទប្រជាជនដែលរស់នៅក្នុងប្រទេសសង្ហបុរីគឺបើយើងនិយាយពីសង្ហបុរីអស់ទោះហើយបងប្អូនអាចចូលទៅមើលប្រវត្តិប្រទេសនេះបានមិនមែនគឺបាទរបៀបរបបនៅក្នុងការរស់នៅនឹងគឺអស់ទោះហើយសង្ហបុរីមួយនេះអញ្ចឹងសង្ហបុរីក៏គេមានការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋគេដែរដូចគ្នាអញ្ចឹងប្រទេសផ្សេងផ្សេងទៀតរួមទាំងកម្ពុជាថៃបើបណ្ដាប្រទេសផ្សេងផ្សេងទៀតចាក់ដូចគ្នាបាទឥឡូវយើងទៅមើលថាតើនៅអាស៊ានយើងនេះការសម្រុកចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋថាតើកម្ពុជាឈរលំដាប់ថ្នាក់លេខប្រមាណហើយប្រទេសណាដែលចាក់វ៉ាក់សាំងជូនទៅកាន់ប្រជាពលរដ្ឋបានច្រើនជាងគេបាទបើតាមរយៈសារព័ត៌មានដែលខ្ញុំបានដកស្រង់មកនៅពេលនេះចំណងជើងបានសរសេរថាកម្ពុជាឈរលើលំដាប់លេខរៀងទី2នៅអាស៊ានលើការសម្រុកចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋបើយោងទៅតាមទិន្នន័យលើការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋរបស់ខ្លួនសម្រាប់បណ្ដាប្រទេសនានានៅក្នុងតំបន់អាស៊ានបានបង្ហាញឲ្យឃើញថាប្រទេសកម្ពុជាយើងបានឈរនៅលំដាប់លេខរៀងទី2បន្ទាប់ពីប្រទេសសង្ហបុរីដែលឈរនៅលើតារាងលេខ1ខ្ពស់ជាងគេបំផុតនៅក្នុងតំបន់អាស៊ានយើងនេះហើយផ្នែកទៅតាមលេខរៀងដែលបានបញ្ជាក់បាទកម្ពុជាយើងមានសន្ទុះសម្រុកចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋខ្លួននេះរហូតទៅដល់ 12.4% ដែលនោះគឺឈរនៅលើលំដាប់លេខរៀងទី2របស់ប្រទេសបន្ទាប់ពីសង្ហបុរីហើយព្រោះប្រទេសសង្ហបុរីមានសន្ទុះនៅក្នុងការសម្រុកចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋរបស់ខ្លួននឹងគឺខ្ពស់បំផុតរហូត 37.48% បាទនៅក្នុងចំណោមប្រទេសអាស៊ានទាំង10ហើយការឈរនៅលេខរៀងទី2នេះគឺជាការបញ្ជាក់ឲ្យឃើញច្បាស់អំពីការគិតគូរនិងយកចិត្តទុកដាក់យ៉ាងខ្លាំងរបស់ប្រមុខថ្នាក់ដឹកនាំបាទកម្ពុជារបស់យើងដែលមានសម្ដេចនាយកហ៊ុនសែននៅក្នុងការការពារប្រជាជនកម្ពុជាទប់ស្កាត់នៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 បានយ៉ាងសកម្មបាទជាទីបំផុតដើម្បីធ្វើយ៉ាងណាឈានទៅដល់ការបញ្ចប់ការចម្លងនៅមេរោគ COVID-19 នេះបាទអញ្ចឹងបងប្អូនទទួលជ្រាបហើយនៅខ្លឹមសារបាទព័ត៌មានខ្លឹមនេះបើយើងនិយាយអំពីការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋសង្ហបុរីនៅតំបន់អាស៊ានគឺឈរលំដាប់ថ្នាក់ទី1បាទមានន័យថាគេចាក់ជូនប្រជាពលរដ្ឋគេហ្នឹងគឺស្ថិតិហ្នឹងគឺមានរហូតដល់ 37.88% ហើយហើយកម្ពុជារបស់យើងចាក់ជូនបាទប្រជាពលរដ្ឋនៃកម្ពុជារបស់យើងហ្នឹងគឺ12.4% ណា 12.4 ដែលកម្ពុជាយើងគឺឈរលេខរៀងទី2បាទបាទអញ្ចឹងការយកចិត្តទុកដាក់ពីប្រមុខរដ្ឋាភិបាលការជុចាក់ជូននវៈសាំងទៅកាន់បាទស្ថាប័នណាកងកម្លាំងឬក៏បាទប្រជាពលរដ្ឋយើងឃើញហើយថាមានបន្តហើយម្សិលមិញនេះឬក៏ព័ត៌មានដំបូងនៃដើមកម្មវិធីថ្ងៃនេះគឺខ្ញុំបានជម្រាបជូនហើយថាសម្ដេចក៏មាននៅបាទយុទ្ធនាការនៅក្នុងការចាក់វ៉ាក់សាំងជូនបងប្អូនប្រជាពលរដ្ឋដែរជាពិសេសគឺអត្តភាពអ្នកតំបន់ក្រហមបាទព័ត៌មានទី1ណាបាទអាយុចាប់ពី18ឆ្នាំឡើងហ្នឹងគឺបាទអាចទទួលនឹងការចាក់វ៉ាក់សាំងបង្ការ COVID-19 នេះបានហើយអ្នកដែលចុះទៅចាក់បាទបន្តទៅទៀតនេះគឺកងកម្លាំងតែម្ដងគាត់ចុះទៅបាទណាសហការជាមួយនឹងក្រសួងសុខាភិបាលបាទចាក់ជូនប្រជាពលរដ្ឋយើងដែរនៅក្នុងតំបន់ក្រហមដែលជាអត្តភាពដំបូងគេហើយនឹងបន្តទៅទៀតបាទបន្តទៅតំបន់ផ្សេងផ្សេងទៀតបាទឬក៏បណ្ដាខេត្តអញ្ចឹងបងប្អូនសូមចូលរួមបាទអនុវត្តទាំងអស់គ្នាទទួលយកនៅវ៉ាក់សាំងទាំងអស់គ្នាឬមួយក៏គោរពនៅវិធានការរបស់ក្រសួងសុខាភិបាលឲ្យបានគ្រប់គ្រប់គ្នាបាទអរគុណបងប្អូនប្រិមត្តជនបាទលោកអ្នកកំពុងតែស្ដាប់នៅក្នុងកម្មវិធី SMU ឬក៏ Sky News បាទមានវត្តមានខ្ញុំបាទសម្បាហើយនឹងដៃគូរបស់ខ្ញុំគឺលោកអឹងសិលី
បាទឥឡូវនេះបងប្អូនងាកបាទបន្តិចសិនទៅមកទៅមើលនៅសកម្មភាពឬក៏រូបភាពខ្លះៗនៅឯបាទក្រុងប៉ោយប៉ែតបាទបាទឥឡូវប៉ោយប៉ែតយ៉ាងណាទៅហើយបាទដោយមួយរយៈពេលនេះបងប្អូនយើងល្បីឮថាប៉ោយប៉ែតក៏មានការឆ្លងរាលដាលខ្លាំងដែរបាទឥឡូវនេះបងប្អូនមកស្ដាប់ព័ត៌មាននេះជាមួយនឹងខ្ញុំបាទហើយព័ត៌មាននេះខ្ញុំតែងតែដកស្រង់ចេញពី app SBMU ដដែលទេបាទបងប្អូននឹងដឹងអំពីស្ថិតិខ្លះបាទពាក់ព័ន្ធជាមួយនឹងបងប្អូននៅខាងប៉ោយប៉ែតបាទណាឥឡូវនេះសម្រាប់ព័ត៌មាននេះគឺខ្ញុំនឹងជម្រាបជូនត្រួសត្រាសដើម្បីឲ្យបងប្អូនយល់បានជ្រាបបាទចំនួនដែលត្រូវបានរកឃើញអ្នកដែលមានជំងឺ COVID-19 ជាបន្តនៅឯប៉ោយប៉ែតបាទនៅលើទំព័រនៃសារព័ត៌មាន SBMU បានចុះផ្សាយថាផ្ទុះខ្លាំងបាទផ្ទុះឆ្លងខ្លាំងណាស់រយៈពេល4ថ្ងៃក្រុងប៉ោយប៉ែតមានអ្នកឆ្លងជំងឺ COVID-19 168នាក់គណៈដែលអភិបាលខេត្តអំពីនឿអវជាប្រដ្ឋកុំចាក់ចេញពីផ្ទះនៅឯខេត្តបន្ទាយមានជ័យនៅរសៀលថ្ងៃអង្គារទី27ខែមេសាឆ្នាំ2021នេះឯកឧត្តមអមរិត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យបានប្រកាសកុំឲ្យប្រជាពលរដ្ឋចាកចេញពីផ្ទះប្រសិនបើគ្មានការចាំបាច់នោះទេជាពិសេសអ្នករស់នៅក្រុងប៉ោយប៉ែតតែម្ដងបន្ទាប់ពីទីក្រុងជាប់ព្រំដែនមួយនេះកំពុងទទួលរងការចម្លងតគ្នាចូលទៅក្នុងសហគមន៍បណ្ដាលឲ្យអាជ្ញាធរសម្រេចបាទការបាទសម្រេចបាទប្រកាសបិទគប់ចំនួន14ថ្ងៃក្រោយពីការរកឃើញប្រជាពលរដ្ឋបាទ168នាក់បានឆ្លងជំងឺ COVID-19 ត្រឹមតែរយៈពេលបាទ4ថ្ងៃតែប៉ុណ្ណោះអាយដាមអមរិត្រីបានមានប្រសាសន៍ថាសូមបងប្អូនកុំចាកចេញពីផ្ទះបើមិនចាំបាច់បាទខ្លាំងព្រោះនៅក្រុងប៉ោយប៉ែតមានការឆ្លង COVID-19 នៅក្នុងសហគមន៍មកដល់ពេលនេះក្រមការងារកំពុងខិតខំយ៉ាងខ្លាំងដើម្បីទប់ស្កាត់ដើម្បីសុខភាពគឺស្នាក់នៅក្នុងផ្ទះរៀងៗខ្លួនដើម្បីកាត់ផ្អាកការចម្លងបន្តទៀតសូមជូនពរបងប្អូនមានសុខភាពជៀសផុតពីជំងឺដ៏កាចសាហាវនេះបាទបងប្អូនប្រិមត្តជនបាទនេះជារូបភាពខ្លះៗដែលជាការដឹកនាំរបស់បាទអាដាមហើយយើងឃើញថាប៉ោយប៉ែតបាទមានការផ្ទុះខ្លាំងបាទអញ្ចឹងមួយថ្ងៃបាទរយៈពេលប្រហែលថ្ងៃនេះគឺឆ្លងរហូតដល់168នាក់នោះបាទមិនធម្មតាទេបងប្អូនណាអញ្ចឹងដើម្បីជួយរំទប់ស្កាត់បានបងប្អូនអនុវត្តទៅតាមវិធានការរបស់សុខាភិបាលនិងទៅតាមអាជ្ញាធរដែលបានបាទជួយជូនបងប្អូនអញ្ចឹងបើអត់ចាំបាច់មានន័យថាគ្រាន់តែនាំកូនដើរលេងក្បែរផ្ទះបាទចាំបាច់កុំទៅទៅណាសោះបាទឬក៏ការហាត់ប្រាណផ្សេងៗបើធ្លាប់ហាត់ប្រាណនៅខាងក្រៅផ្ទះដើរតាមផ្លូវសាធារណៈបើអត់ចាំបាច់ទេកុំយើងអាចហាត់ក្នុងផ្ទះបានមិនអញ្ចឹងឯដៃគូបាទទៅហើយអរគុណបាទអញ្ចឹងប៉ុណ្្នឹងទៅចោះបើយើងឃើញថាពេលវេលានៅសល់ប្រហែលជា10នាទីទៀតបាទអញ្ចឹងប្រហែលជាដៃគូមានព័ត៌មានចុងក្រោយបាទហ្នឹងហើយព័ត៌មាននេះគឺនិយាយអំពីប្រទេសឥណ្ឌាតិចព្រោះមិញបានប្រហើបជុំវិញប្រទេសឥណ្ឌាលោកសមាបានលើកជូនប្រិមត្តទស្សនិកជននៅប្រទេសឥណ្ឌា5នាទីស្លាប់ម្ដងបាទក្នុងមួយថ្ងៃក្នុងមួយថ្ងៃស្ថិតិមានន័យថា5នាទីស្លាប់1ឬក៏ស្លាប់2 5នាទីក្រោយមានអ្នកស្លាប់1 2ទៀតដោយសារតែ COVID បាទ5នាទីមានអ្នកស្លាប់5នាទីមានអ្នកស្លាប់អស់ទាស់ហើយបាទឥឡូវខ្ញុំលំអិតជូនលឿនបន្តិចដោយសារតែចុងម៉ោងទៅហើយតាមរយៈសារព័ត៌មាន SBMU របស់យើងចុះផ្សាយបាទនៅព័ត៌មានអន្តរជាតិមួយនេះសរសេរចំណងជើងថាសាហាវណាស់ទីក្រុងមួយដែលរងគ្រោះខ្លាំងជាងគេនៅឥណ្ឌាដែលមានអ្នកស្លាប់រៀងរាល់5នាទីម្ដងបាទទីក្រុងមួយនៅក្នុងចំណោមទីក្រុងដែលរងគ្រោះខ្លាំងជាងគេនៅក្នុងប្រទេសឥណ្ឌាបាទគឺជាទីក្រុងដេលីបាទដែលមានករណីឆ្លងថ្មីនឹងជាងបាទ 26,000 ករណីនឹងការស្លាប់306នាក់ត្រូវបានរាយការណ៍នៅក្នុងរយៈពេល24ម៉ោងចុងក្រោយដែលស្មើនឹងមានអ្នកស្លាប់រៀងរាល់5នាទីម្ដងប្រទេសឥណ្ឌាជាប្រទេសដែលមានករណីឆ្លង COVID-19 ច្រើនជាងគេបាទលំដាប់លេខ2នៅលើពិភពលោកបន្ទាប់ពីអាមេរិកហើយបច្ចុប្បន្នការរាតត្បាតរបស់ប្រទេសនេះបានហក់ឡើងកាន់តែខ្លាំងក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះដោយសារតែការរីករាលដាលនៃវីរុសបំលែងថ្មីដ៏កាចសាហាវដែលពេលនេះគឺមន្ទីរពេទ្យនៅក្រុងដេលីបាទនៅក្នុងប្រទេសឥណ្ឌាកំពុងតែសុំនឹងការផ្គត់ផ្គង់នៅអុកស៊ីហ្សែនពីវិទ្យាសាស្ត្របន្ថែមទៀតនិង
កន្លែងបូជាសពសម្រាប់អ្នកដែលបានស្លាប់ហើយនោះហើយជំនវិញការវិភាគដោយសារព័ត៌មានបាត់ Sky News របស់យើងបានបង្ហាញថាចំនួនអ្នកដែលកើតនៅជំងឺ COVID-19 នៅប្រទេសឥណ្ឌាបានបាត់ធ្វើឲ្យមាននៅក្រែនៅមន្ទីរពេទ្យក្នុងទីក្រុងដេលីនឹងកើនឡើងជាចំនួនបាត់ជាមួយចំនួនបាត់គឺ1146អ្នកបាត់ជារៀងរាល់ថ្ងៃកាលពីសប្តាហ៍មុនហើយប្រទេសឥណ្ឌាបានបង្កើននៅចំនួនក្រែមន្ទីរពេទ្យរបស់ខ្លួននឹងនៅពេលដែលមានការឆ្លងបានកើនឡើងដោយបង្កើតនៅមន្ទីរពេទ្យបណ្ដោះអាសន្ននៅកន្លែងដូចជាសាលារៀននិងរទេះភ្លើងជាដើមបាទអ្នកឆ្លើយឆ្លងព័ត៌មានពិសេសរបស់ Sky News របស់យើងគឺលោកស្រី Alex Kawat បានស្ថិតនៅក្នុងប្រទេសមួយនេះបានឃើញថាអ្នកជំងឺកំពុងតែព្យាបាលនៅបាត់ខាងក្រៅមន្ទីរពេទ្យនិងអ្នកផ្សេងទៀតនឹងបានស្លាប់ខណៈដែលពួកគេសូមរងចាំជំនួយហើយមនុស្សមួយចំនួនពិតជាមានអារម្មណ៍ស្រងាក់ចិត្តជាខ្លាំងដោយកំពុងសុំអុកស៊ីហ្សែននិងអំពាវនាវទៅដល់រដ្ឋាភិបាលឲ្យជួយពួកគេមន្ទីរពេទ្យនានានៅក្នុងរដ្ឋធានីបានប្រមានថាពួកគេកំពុងតែអស់នឹងការផ្គត់ផ្គង់អុកស៊ីហ្សែនហើយមន្ទីរពេទ្យដែលមានឈ្មោះថា Make Healthcare បាទ Make Healthcare បាទគឺបាននិយាយថាខ្លួននឹងផ្អាកការទទួលអ្នកជំងឺនៅក្នុងមន្ទីរពេទ្យរបស់ខ្លួននៅក្នុងទីក្រុង New Delhi ដោយសារតែកង្វះនៅអុកស៊ីហ្សែនបាទអញ្ចឹងព័ត៌មានអន្តរជាតិនិយាយអំពីប្រទេសឥណ្ឌាជាពិសេសនៅក្នុងទីក្រុង New Delhi នេះបាទបាទបងប្អូនឃើញហើយនេះរូបភាពដុតសាកសពបាទយើងមើលទៅដូចបាទម៉ាតូសបាទបងប្អូនបាទដូចយើងដុតដំឡូងអីនៅជាភ្នក់ណាដូចដុតពោតដុតដូចវាស្រែយើងដុតកច្រាំងដូចកច្រាំងបងប្អូនហ្នឹងហើយហើយឥឡូវខ្វះអុកស៊ីហ្សែនខ្វះមន្ទីរពេទ្យខ្វះយកសាលារៀនយកកន្លែងចំណតរថភ្លើងធ្វើហើយធ្វើមន្ទីរពេទ្យហើយអញ្ចឹងដៃគូយើងទៅលើវីដេអូដែលខ្ញុំបានទស្សនាណាបាទនិយាយពីអុកស៊ីហ្សែនហ្នឹងបងប្អូនចូលម្នាក់ដកដង្ហើមម្នាក់យកម្នាក់ដកដង្ហើមម្នាក់ដាក់ព្រូនេះទៅវិញទៅមកទេបាទតែយើងទៅលើវីដេអូដែលគេបានបង្ហោះលើបណ្ដាញសង្គមណាបងប្អូនណាបាទបាទអញ្ចឹងយើងឃើញថាដូចផលវិបាកហ្នឹងគឺខ្លាំងមែនតើម្ដងប្រទេសឥណ្ឌាបាទឥឡូវនេះមានការហាមឃាត់ហើយបាទព្រះរាជាណាចក្រកម្ពុជាយើងមិនអនុញ្ញាតឲ្យជនបរទេសទាំងអស់បាទគ្រប់បាទជាតិសាសន៍ហើយមិនថាជនជាតិឥណ្ឌាទេគឺមិនអនុញ្ញាតឲ្យចូលមកប្រទេសទេសម្រាប់អ្នកដែលចេញមកពីប្រទេសឥណ្ឌាបាទបាទគឺមិនអនុញ្ញាតទេអញ្ចឹងចំណុចនេះគឺជាការយកចិត្តទុកដាក់ណារបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាយើងបាទឥឡូវ